listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាសសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានី Washington ចាសយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស100ខែផល្គុនឆ្នាំមមីឆស័កពុទ្ធសករាជ2558ហើយទៅត្រូវនឹងថ្ងៃទី5ខែមីនាគ្រិស្តសករាជ2015ជាកិច្ចចាប់ផ្ដើមនេះនាងខ្ញុំសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃធនាគារពិភពលោកក្រុងបើកកិច្ចពិភាក្សានៅកម្ពុជាមុនសម្រាប់ផ្ដល់ប្រាក់កម្ចីជាថ្មីឡើងវិញបរិយាជនជាតិចាមនិងកូនស្រីរងការចាប់ប្រកាន់ពីបទជួញដូរមនុស្សទៅប្រទេសម៉ាឡេស៊ីបរដ្ឋនៅខេត្តព្រៃវែងស្នើអាជ្ញាធរខេត្តចាត់វិធានការលើក្រុមអាជីវករបូមខ្សាច់ដែលធ្វើឲ្យបាក់ច្រាំងទន្លេប៉ះពាល់ផ្ទះអ្នកភូមិសមាគមអាត6បើកវគ្គផ្សព្វផ្សាយអំពីការពង្រឹងសិទ្ធិអំណាចដល់ប្រជាពលរដ្ឋរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានពិស្ដាធនាគារពិភពលោកប្រកាសបើកកិច្ចពិភាក្សាពិគ្រោះយោបល់ជាមួយរដ្ឋាភិបាលដៃគូអភិវឌ្ឍនិងជនរងគ្រោះបញ្ហាដីធ្លីនៅកម្ពុជាមុនពេលពិនិត្យផ្ដល់ប្រាក់កម្ចីជាថ្មីឡើងវិញដល់រដ្ឋាភិបាលកម្ពុជានៅបន្ទាប់ពីធនាគារមួយនេះបានផ្អាកប្រាក់កម្ចីទាំងស្រុងទៅឲ្យរដ្ឋាភិបាលកម្ពុជាចាប់តាំងពីឆ្នាំ2011មកចាសសេចក្តីប្រកាសនេះគឺជាការឆ្លើយតបទៅនឹងសំណើរបស់មេធាវីអន្តរជាតិដែលបានស្នើសុំឲ្យធនាគារពិភពលោកបើកកិច្ចប្រជុំមួយនៅក្រៅប្រទេសដើម្បីពិគ្រោះយោបល់ជាមួយពលរដ្ឋរងគ្រោះបញ្ហាដីធ្លីដើម្បីជៀសវាងការគំរាមកំហែងរបស់រដ្ឋាភិបាលកម្ពុជាចាប់ពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍នាយកធនាគារពិភពលោកប្រចាំតំបន់អាស៊ីខាងកើតនិងតំបន់ប៉ាស៊ីហ្វិកលោក Alexander Su បញ្ជាក់ក្នុងលិខិតមួយទៅកាន់ក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិថាធនាគារនៅមិនទាន់បានកំណត់កាលបរិច្ឆេទពេលវេលាច្បាស់លាស់ដើម្បីធ្វើកិច្ចពិភាក្សាជាមួយនឹងរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍនៅឡើយទេលោកបន្ថែមទៀតថារាល់ព័ត៌មានទាំងឡាយស្ដីពីកិច្ចប្រជុំនឹងត្រូវផ្សព្វផ្សាយតាមរយៈគេហទំព័រធនាគារនៅពេលខាងមុខលិខិតរបស់ធនាគារពិភពលោកជាការឆ្លើយតបទៅនឹងលិខិតរបស់ស្ថាបនិកអង្គការសិទ្ធិមនុស្សអាមេរិក Human Rights USA និងជាមេធាវីលោក Morton Sklar ដែលកាលពីដើមខែកុម្ភៈឆ្នាំ2015បានស្នើឲ្យធនាគារបន្តផ្អាកប្រាក់កម្ចីទៅកម្ពុជាប្រសិនបើរដ្ឋាភិបាលមិនដោះស្រាយវិបត្តិដីធ្លីពាក់ព័ន្ធទៅនឹងការឆ្លើយតបរបស់ធនាគារពិភពលោកនេះលោក Morton Sklar បញ្ជាក់ថាធនាគារនៅមិនទាន់ឆ្លើយតបនៅសំណើសុំរបស់អង្គការសិទ្ធិមនុស្សនៅឡើយទេ It's obvious that the latest letter from the World Bank វាជាការពិតណាស់លិខិតរបស់ធនាគារពិភពលោកគ្រាន់តែបានរំលឹកឡើងវិញនៅអ្វីដែលបានលើកឡើងកាលពីពេលមុនតែប៉ុណ្ណោះគឺការដែលធនាគារលើកឡើងថានឹងបង្កើតឲ្យមានកិច្ចពិភាក្សាដោយមានការចូលរួមពីអង្គការក្រៅរដ្ឋាភិបាលហើយនឹងយកលទ្ធផលនៃកិច្ចពិភាក្សានោះជាមូលដ្ឋានដើម្បីធ្វើការសម្រេចចិត្តថាតើនឹងផ្ដល់ប្រាក់កម្ចីឲ្យកម្ពុជាឡើងវិញកាលពីការផ្អាកឆ្នាំ2011ប៉ុន្តែបញ្ហាត្រង់ថាធនាគារមិនបានឆ្លើយតបចំពោះក្តីបារម្ភរបស់យើងទាល់តែសោះអ្វីដែលធនាគារមើលរំលងនោះគឺចំណុចចោទមួយចំនួនដែលយើងកំពុងមានបញ្ហាចំពោះកិច្ចពិភាក្សារបស់ធនាគារនោះលោកបន្ថែមទៀតថាលោកសង្ស័យថាធនាគារពិភពលោកកំពុងរងការគាបសង្កត់ពីរដ្ឋាភិបាលកម្ពុជាកុំឲ្យពិភាក្សាបញ្ហាដីធ្លីដែលអាចប៉ះពាល់ដល់កិត្តិយសរដ្ឋាភិបាលទីក្រុងភ្នំពេញលោកបន្តស្នើសុំឲ្យធនាគារត្រូវតែពិចារណាឡើងវិញ The most important thing is that they need to have a special ជាការសំខាន់ធនាគារត្រូវតែមានកិច្ចពិភាក្សាពិសេសដាច់ដោយឡែកមួយផ្សេងទៀតដើម្បីជជែកអំពីបញ្ហារំលោភបំពានដីធ្លីគម្រោងនៃកិច្ចពិភាក្សារបស់ធនាគារមានចំណុចច្រើនពេកដែលមិនអាចផ្ដោតការយកចិត្តទុកដាក់និងដោះស្រាយបញ្ហាដីធ្លីឲ្យមានប្រសិទ្ធភាពឡើយធនាគារមិនត្រូវបញ្ឈប់ការផ្អាកប្រាក់កម្ចីលុះត្រាតែមានដំណោះស្រាយចំនួនដីធ្លីផ្ដាល់សំណង
និងការផ្លាស់ប្ដូរទីតាំងលំនៅឋានសមរម្យកាលពីខែតុលាឆ្នាំ2014ធនាគារពិភពលោកអះអាងថាការសន្យាផ្ដល់ប្រាក់កម្ចីណាមួយនោះតម្រូវឲ្យមានកិច្ចពិភាក្សាច្រើនជាមួយនឹងភាគីដៃគូអភិវឌ្ឍន៍ទាំងឡាយធនាគារបន្តទទួលយកអនុសាសន៍នឹងការចូលរួមដោះស្រាយទាំងឡាយពីសំណាក់សង្គមស៊ីវិលនិងបន្តតាមដានស្ថានភាពនៅតំបន់បង្កក់ហើយនឹងសន្យាបន្តជួយកម្ពុជាដើម្បីដោះស្រាយបញ្ហាប្រឈមក្នុងកិច្ចការអភិវឌ្ឍន៍ធនាគារពិភពលោកកាលពីខែសីហាឆ្នាំ2011បានផ្អាកជាបណ្ដោះអាសន្នចំពោះគម្រោងប្រាក់កម្ចីដល់រដ្ឋាភិបាលកម្ពុជាដែលមានទឹកប្រាក់ប្រមាណ$25 លានដើម្បីសម្ដែងការជំទាស់ទៅនឹងគោលនយោបាយរដ្ឋាភិបាលជុំវិញការបង្ខំបណ្តេញពលរដ្ឋចេញពីលំនៅឋានក្រោមផ្លាកការអភិវឌ្ឍន៍របស់ក្រុមហ៊ុននាយកលេខាធិការដ្ឋានក្រមការងារពិសេសសិទ្ធិលំនៅឋានលោកសៀភិរមស្វាគមន៍គម្រោងបង្កើតកិច្ចពិភាក្សារបស់ធនាគារមុននឹងផ្ដល់ប្រាក់កម្ចីឡើងវិញទៅរដ្ឋាភិបាលកម្ពុជាប៉ុន្តែលោកស្នើឲ្យធនាគារធានាថាក្រមស្ត្រីតំបន់បង្កក់ចំនួន10នាក់ត្រូវបានរដ្ឋាភិបាលដោះលែងមុននឹងផ្ដល់ប្រាក់កម្ចីនោះបាទអាចដោះលែងសកម្មជនដែលកំពុងតែជាប់នៅក្នុងធនាគារលោកស្រីទេវនីអីហ្នឹងបាទនឹងប្រហែលជាអាចជាជំរឿនល្អដែរបើមិនដូច្នោះទេខ្ញុំគិតថាប្រហែលជាអាចនឹងធនាគារពិភពលោកដូចជាឬក៏ធ្វើឲ្យអ្នកបង្កក់ហ្នឹងគាត់មានការជីចាប់ខឹងសម្បាននឹងធនាគារពិភពលោកណាពីព្រោះពេលដែលធនាគារពិភពលោកផ្ដល់ប្រាក់កម្ចីមករដ្ឋាភិបាលកម្ពុជានៅក្នុងកំឡុងពេលដែលសកម្មជនដីធ្លីកំពុងតែជាប់នៅក្នុងពន្ធនាគារជាង3ខែមកនេះចឹងខ្ញុំគិតថានេះជារឿងការចំអកឡកលើយមួយរបស់ធនាគារពាក់ព័ន្ធទៅនឹងសំណើនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏គ្រោងនឹងធ្វើពិធីអបអរសាទរទិវាសិទ្ធិនារីអន្តរជាតិ8មីនាដោយបើកយុទ្ធនាការដើម្បីឲ្យមានការដោះលែងអ្នកការពារសិទ្ធិដីធ្លីចំនួន11នាក់និងព្រះសង្ឃ1អង្គយុទ្ធនាការនេះនឹងចាប់ផ្ដើមនៅថ្ងៃទី6មីនាដោយប្រមូលសារសាមគ្គីផ្ញើទៅអ្នកជាប់ឃុំជាការលើកទឹកចិត្តរហូតដល់ពួកគេត្រូវបានដោះលែងធនាគារពិភពលោកនៅមិនទាន់ឆ្លើយតបនឹងសំណួរវិទ្យុអាស៊ីសេរីស្ដីពីក្តីបារម្ភរបស់ក្រុមអង្គការសង្គមស៊ីវិលនៅឡើយទេមន្ត្រីនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់ធ្លាប់អះអាងថាសាលារាជធានីភ្នំពេញនឹងបន្តដោះស្រាយវិវាទដីធ្លីជាបន្តទៀតដោយមិនរងចាំថវិកាធនាគារពិភពលោកឡើយលោកម៉ូតុនស្ក្លាប្រមានថាប្រសិនបើធនាគារពិភពលោកចុះចេះផ្ដល់ជំនួយទៅកម្ពុជាដោយមិនបានសិក្សាពីផលប៉ះពាល់ចំនួនដីធ្លីជាមុននោះក្រុមអង្គការសង្គមស៊ីវិលនឹងតវ៉ាទៅសភាសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលអាមេរិកកាលពីឆ្នាំ2014សភាសហរដ្ឋអាមេរិកធ្វើសេចក្តីសម្រេចមួយពិនិត្យករណីធនាគារពិភពលោកប្រចាំនៅកម្ពុជាក្នុងច្បាប់នោះចែងថាធនាគារពិភពលោកនិងស្ថាប័នហិរញ្ញវត្ថុផ្សេងទៀតមិនអនុញ្ញាតឲ្យផ្ដល់ការគាំទ្រដល់រដ្ឋាភិបាលកម្ពុជាទេប្រសិនបើចំនួនដីធ្លីមិនអាចដោះស្រាយឲ្យបានល្អប្រសើរសេចក្តីសម្រេចចិត្តនោះក៏ត្រូវបានលោកបារ៉ាក់អូបាម៉ាប្រធានាធិបតីសហរដ្ឋអាមេរិកចុះហត្ថលេខាចូលជាធរមានខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចាប្រជាប្រដ្ឋខ្មែរដែលធ្វើចំការនៅតាមព្រំដែនខ្មែរវៀតណាមក្នុងខេត្តត្បូងឃ្មុំអំពាវនាវសូមរដ្ឋាភិបាលកម្ពុជាដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសវៀតណាមឲ្យបានច្បាស់លាស់ការស្នើសុំអន្តរាគមន៍នេះក៏នៅបន្ទាប់ពីអាជ្ញាធរវៀតណាមបានហាមឃាត់មិនឲ្យពួកគាត់បន្តធ្វើស្រែចម្ការលើដីរបស់ពួកគាត់ដែលបានធ្វើអស់ជាច្រើនឆ្នាំមកហើយតើអាជ្ញាធរកម្ពុជាមានវិធានការដូចម្តេចខ្លះចំពោះបញ្ហានេះចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានាពេលបន្តិចទៀតនេះចានៅខេត្តត្បូងឃ្មុំនេះដែរតុលាការបានចោទបរិសុទ្ធជនជាតិចាមនិងកូនស្រីនៅស្រុកដំបែពីបទជួញដូរមនុស្សទៅប្រទេសម៉ាឡេស៊ីកាលពីចុងឆ្នាំ2014ការចោទនេះធ្វើឡើងពីថ្ងៃក្រោយដែលប៉ូលីសនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការការពារអនិច្ចជននៃអគ្គស្នងការដ្ឋាននគរបាលជាតិរបស់ក្រសួងមហាផ្ទៃបានចាប់ខ្លួនជនជាប់ចោទទាំងពីរនាក់នោះកាលពីថ្ងៃទី26ខែកុម្ភៈកន្លងមកនេះអ្នកស្រីអុកសាបរីរាយការណ៍អនុប្រធាននាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជននៃអគ្គស្នងការដ្ឋាននគរបាលជាតិលោកជីវផលីថ្លែងនៅថ្ងៃទី4ខែមីនាឆ្នាំ2015ថាជនជាប់ចោទឪពុកនិងកូនស្រីត្រូវចៅក្រមសាលាដំបងខេត្តត្បូងឃ្មុំចោទពីបទជួញដូរមនុស្សស្រីនិងក្មេងស្រីទៅប្រទេសម៉ាឡេស៊ីខុសច្បាប់រួចហើយលោកជីវផលីបន្តថាក្រោយពីមានការផ្សាយថានៅក្នុងស្រុកដំបែមានស្ត្រីជនជាតិចាម2នាក់ម្នាក់ជាអនិច្ចជនត្រូវបរិសុទ្ធឈ្មោះស៊ីមអែលអាយុ62ឆ្នាំនិងកូនស្រីឈ្មោះអែលម៉ារីហៅអែលរ៉ាស់ទីយ៉ាអា
អាយុ37ឆ្នាំបានសហការគ្នាលួងលោមនារីអាយុ23ឆ្នាំនិងក្មេងស្រីអាយុ15ឆ្នាំពីភូមិជីធៀងឃុំសេដាស្រុកដំបាយខេត្តត្បូងឃ្មុំយកទៅធ្វើការនៅប្រទេសម៉ាឡេស៊ីមកលោកបានដឹកនាំក្រុមមន្ត្រីនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជននៃអគ្គស្នងការដ្ឋាននគរបាលជាតិទៅអង្កេតនិងបានចាប់ខ្លួនជនជាតិចាមឪពុកនិងកូនស្រីកាលពីថ្ងៃទី26ខែកុម្ភៈហើយបញ្ជូនទៅសាលាដំបងខេត្តត្បូងឃ្មុំថ្ងៃ28ខែកុម្ភៈយើងគឺការស្រាវជ្រាវនិងស្វែងរកប្រមាណគាត់ហ្នឹងពីថ្ងៃ25ថ្ងៃទី26ថ្ងៃត្រង់គឺយើងចាក់ខ្លួនគាត់ហើយថ្ងៃ28ត្រូវបានរាជអាជ្ញាចោទពីបទនាំចេញដោយមិនស្របហើយត្រូវបានចៅក្រមស៊ើបសួរបានចេញដីកាឃុំគាត់ដល់សន្តិមេឃុំសេដាលោកមុំស៊ីថាថ្លែងថាជនរងគ្រោះជាស្ត្រីនិងក្មេងស្រីជនជាតិចាមទាំងពីរនាក់បានវិលមកដល់ប្រទេសកម្ពុជាវិញហើយកាលពីថ្ងៃទី24ខែកុម្ភៈចំណែកមេភូមិរំពាក់មួយលោកយូអ៊ីសាថ្លែងថាក្មេងស្រីរងគ្រោះទាំងពីរនាក់នោះត្រូវសមត្ថកិច្ចខេត្តហៅទៅបំភ្លឺពាក់ព័ន្ធការជួញដូរទៅប្រទេសម៉ាឡេស៊ីក្មេងស្រីរងគ្រោះមួយរូបក្នុងចំណោម2រូបអះអាងថាគាត់ត្រូវមេខ្យល់ទាំងពីរនាក់នោះនាំចេញពីប្រទេសកម្ពុជាចាប់តាំងពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2014ជាអ្នកទេសចរគាត់ធ្វើដំណើរជាមួយក្មេងស្រី2នាក់ទៀតតាមរថយន្តឆ្លងកាត់ច្រកទ្វារអន្តរជាតិប៉ោយប៉ែតឆ្លងចូលទឹកដីប្រទេសថៃនិងបន្តទៅដល់ប្រទេសម៉ាឡេស៊ីក្មេងស្រីនោះបន្តថារយៈពេលធ្វើដំណើរទៅដល់កន្លែងគេលក់គាត់នៅប្រទេសម៉ាឡេស៊ីគឺមួយថ្ងៃមួយយប់ពេលទៅដល់ប្រទេសម៉ាឡេស៊ីពួកគាត់ទាំង3នាក់ត្រូវមេខ្យល់លក់គាត់ទៅឲ្យថៅកែផ្សេងគ្នារូបគាត់គេលក់ទៅឲ្យជនជាតិចិនថៅកែចិនរំលោភ3ថ្ងៃជាប់គ្នាទើបបញ្ជូនគាត់ទៅឲ្យមេខ្យល់វិញមេខ្យល់នោះបានលក់គាត់បន្តទៅឲ្យថៅកែម៉ាឡេស៊ីហើយគេឲ្យគាត់ធ្វើជាកម្មករក្រោយមកទៀតគាត់បានលួចទូរស័ព្ទមកផ្ទះទៅបែកការរួចមកមានអន្តរាគមន៍ពីប្រទេសកម្ពុជានិងម៉ាឡេស៊ីទើបគាត់និងប្អូនស្រីត្រូវបានគេបញ្ជូនពីប្រទេសម៉ាឡេស៊ីមកកម្ពុជាវិញតាមយន្តហោះហើយបានមកដល់ផ្ទះនៅថ្ងៃទី24ខែកុម្ភៈបងប្អូនស្រីដូចខ្ញុំដែរមកចង់បើមានណាបវល់ទៅមិនលែអីគុំទៅសើតែមុននឹងទៅត្រូវតាមបានអ្នកដែលមកបវល់ផងខ្លាំងចាញ់បកទេដូចខ្ញុំដែរប្រធានសមាគមអាត់ហុកខេត្តត្បូងឃ្មុំលោកនាងសវ៉ាได้ដឹងថាពីខែដើមឆ្នាំ2015សមាគមនេះបានទទួលបណ្ដឹងសុំជួយស្វែងរកក្រុមគ្រួសារដែលត្រូវមេខ្យល់នាំយកទៅធ្វើការនៅបរទេសមាន5បណ្ដឹងលោកថាករណីជួញដូរមនុស្សនិងការចាញ់បោកមេខ្យល់នាំទៅស៊ីឈ្នួលនៅបរទេសមានប្រទេសថៃម៉ាឡេស៊ីជាដើមនៅក្នុងខេត្តត្បូងឃ្មុំបានកើនបណ្ដឹងសុំជួយរកបងប្អូនចំណែកសមាគមអាត់ហុករាជធានីភ្នំពេញអ្នកស្រីឆនសុគន្ធាប្រធានផ្នែកស្ត្រីនិងកុមារឲ្យដឹងថានៅក្នុងឆ្នាំ2014សមាគមនេះបានទទួលបណ្ដឹងសុំជួយស្វែងរកក្រុមគ្រួសារដែលបាត់ខ្លួនក្រោមការជួញដូរមនុស្សមានចំនួន169ករណីក្នុងករណីជួញដូរមនុស្សនេះដែរលោកជីវផាលីអនុប្រធាននាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជននៃអគ្គស្នងការដ្ឋាននគរបាលជាតិឲ្យដឹងថាកំពុងតាមដានសកម្មភាពជួញដូរមនុស្សខុសច្បាប់ច្រើនករណីទៀតលោកបន្តថាមិនទាន់បានបូកសរុបចំនួនមេខ្យល់ដែលបានចាប់ខ្លួនហើយបញ្ជូនទៅតុលាការនិងចំនួនមនុស្សប្រុសស្រីដែលចាញ់បោកមេខ្យល់ហើយបានត្រឡប់មកប្រទេសកម្ពុជាវិញនោះមិនទាន់បូកចប់នៅឡើយនាងខ្ញុំអុកសាយបូរីវិទ្យុអាស៊ីសេរីភ្នំពេញចាដំណឹងពីខេត្តកំពង់ធំសមាជិកក្រុមប្រឹក្សាខេត្តមកពីខាងគណៈបក្សសង្គ្រោះជាតិក្រុងស្នើឲ្យក្រសួងយុតិធម៌ពិនិត្យករណីចាប់បរិវត្តច្រឡំម្នាក់ដាក់ពន្ធនាគាររយៈពេល1ខែមកហើយដោយសមត្ថកិច្ចនិងមន្ត្រីជលផលដោយបានចោទពីរឿងបូមទឹកបឹងឲ្យរីងដើម្បីចាប់ត្រីក្រុមប្រឹក្សាជនរងគ្រោះអះអាងថាការចាប់ខ្លួននេះគឺជារឿងអយុត្តិធម៌លោកសោតសុកប្រាថ្នារាយការណ៍ព័ត៌មាននេះសមាជិកក្រុមប្រឹក្សាខេត្តកំពង់ធំមកពីគណៈបក្សសង្គ្រោះជាតិក្រុងនឹងផ្ញើលិខិតមួយច្បាប់ទៅក្រសួងយុតិធម៌ឲ្យពិនិត្យទៅលើបញ្ហាអាជ្ញាធរមានសមត្ថកិច្ចសហការជាមួយមន្ត្រីជំនាញផ្នែកជលផលចាប់មនុស្សម្នាក់កាលពីដើមខែកុម្ភៈគឺធ្វើឡើងដោយមិនត្រឹមត្រូវសមាជិកក្រុមប្រឹក្សាខេត្តកំពង់ធំលោកសុនចន្ទធីមានប្រសាសន៍ថាគោលបំណងសំខាន់គឺចង់ឲ្យក្រសួងយុតិធម៌ចុះស៊ើបអង្កេតទៅលើការអនុវត្តច្បាប់របស់សមត្ថកិច្ចនិងតុលាការទៅលើបញ្ហានេះឡើងវិញដោយមិនត្រូវបន្តឃុំខ្លួនពលរដ្ឋដែលគ្មានកំហុសនោះទេសូមកិច្ចអន្តរាគមន៍ពីក្រសួងយុតិធម៌ដើម្បីឲ្យមានការដោះលែងទៅជនរងគ្រោះនឹងឡើងវិញទី2ជំរុញឲ្យក្រសួងយុតិធម៌ពិនិត្យផ្លូវច្បាប់ឡើងវិញចំពោះតុលាការខេត្តកំពង់ធំដែលបានបន្តឃុំខ្លួនប្រជាពលរដ្ឋដោយខុសសង្កេតវិធីសមាជិកនិងមន្ត្រីជំនាញផ្នែកជលផលនៅខេត្តកំពង់ធំកាលពីយប់ថ្ងៃទី3កុម្ភៈបានចាប់ខ្លួនពលរដ្ឋម្នាក់នៅឃុំត្រពាំងឫស្សីស្រុកកំពង់ស្វាយគឺលោកស្រីចិនបញ្ជូនទៅតុលាការហើយតុលាការក៏សម្រេចឃុំខ្លួននៅពន្ធនាគាររយៈពេល1ខែមកហើយរីឯក្រុមគ្រួសារអ្នកជាប់ឃុំកំពុងរស់នៅក្នុងស្ថានភាពពិបាកនិងកំពុងរងចាំយុត្តិធម៌ព
ពលរដ្ឋរស់នៅឃុំត្រពាំងឫស្សីអ្នកស្រីស្រីសវិនមានប្រសាសន៍ថាប្តីអ្នកស្រីត្រូវបានសមត្ថកិច្ចចាប់ខ្លួនខណៈដែលអ្នកស្រីនិងប្តីកំពុងសម្រានចាំត្រូវប្រាំងរបស់ខ្លួនទាំងកណ្ដាលអាធ្រាត្រដោយចោទប្រកាន់ប្តីអ្នកស្រីថាបានបូមទឹកត្រពាំងឲ្យរីងដើម្បីចាប់ត្រីដែលខុសច្បាប់អ្នកស្រីបញ្ជាក់ថាប្តីអ្នកស្រីមិនបានបូមទឹកត្រពាំងឲ្យរីងដើម្បីចាប់ត្រីទេប៉ុន្តែគ្រាន់តែបូមទឹកដាក់ស្រែប្រាំងរបស់ខ្លួនប៉ុណ្ណោះសូមមកជួយរកខ្ញុំផងទៅព្រោះចាប់នេះដោយប្តីខ្ញុំគាត់គ្មានកំហុសហើយក៏គ្មានអចេតនានឹងបូមចាប់ត្រីដែរបងតាក់ទងបញ្ហានេះនេះខណ្ឌជលផលកំពង់ធំលោកប៉ែនវណ្ណរិទ្ធមានប្រសាសន៍ថាការចាប់ខ្លួនហើយឈានទៅឃុំខ្លួននោះគឺធ្វើឡើងស្របតាមចម្លើយរបស់ជនជាប់ចោទពីព្រោះពលរដ្ឋរូបនោះបានសារភាពថាខ្លួនបានបូមត្រពាំងនោះក្នុងគោលបំណងចាប់ត្រីមែនលោកបញ្ជាក់ថាខាងលោកធ្វើទៅតាមនីតិវិធីមិនមែនចេះតែធ្វើទេហើយក្រុមគ្រួសារជនជាប់ចោទយល់ថាមិនត្រឹមត្រូវយ៉ាងណានោះក៏បីតវ៉ាទៅតាមផ្លូវតុលាការពីព្រោះជាភារកិច្ចរបស់តុលាការយើងមិនចេះតែដឹងឃើញថាធ្វើបំពេញហ្នឹងទៅបង្ខំឲ្យគាត់ឆ្លើយអីព្រោះចម្លើយរបស់គាត់គាត់មានស្លាមមេដៃគាត់ហ្នឹងថាអ្វីចម្លើយរបស់គាត់នៅបានរៀងរាប់សុទ្ធតែពិតយ៉ាងណាអនុប្រធានសហគមន៍នេសាទអុកញ៉ាមហាពពាយលោកហឹមយៀតដែលដឹកនាំកម្លាំងចុះចាប់ពលរដ្ឋបូមត្រពាំងនៅពេលនោះមានប្រសាសន៍ថាត្រពាំងដែលលោកស្រីចិនបូមដាក់ស្រែប្រាំងគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់សហគមន៍ហើយលោកមើលឃើញថាការបូមត្រពាំងពេលនោះគឺមានគោលបំណងលើសពីយកទឹកដាក់ស្រែលោកបន្តថាពេលចុះសួរនាំអ្នកបូមទឹកត្រពាំងដំបងគឺមិនបានជួបជាមួយលោកស្រីចិនទេគឺជួបជាមួយពលរដ្ឋម្នាក់ទៀតឈ្មោះឆៃម៉ុនហើយបានយកដាវសាមរ៉ាយមកគំរាមចង់សម្លាប់លោកខណៈដែលលោកមិនទាន់បាននិយាយអ្វីផងលោកទទួលស្គាល់ថាគោលបំណងនាំសមត្ថកិច្ចទៅគឺដើម្បីចាប់លោកឆៃម៉ុនមិនមែនចាប់លោកស្រីចិនទេប៉ុន្តែលោកឆៃម៉ុនរត់គេចខ្លួនបានលោកបន្តថាសមត្ថកិច្ចចាប់លោកស្រីចិនកំពុងសម្រានចាំត្រូវប្រាំងជាមួយប្រពន្ធនៅក្បែររោងពីព្រោះសមត្ថកិច្ចរកឃើញថាលោកស្រីចិនមានពាក់ព័ន្ធនៅរឿងនេះហើយទទួលខត់មនុស្សនឹងស៊ូទៅថាគាត់នឹងជាអ្នករួមចំណែកហើយជាម្ចាស់ម៉ាស៊ីនបូមទៀតផងអានេះចម្លើយរបស់គាត់ទេណាគឺអត់មានខ្ញុំអត់បានទៅចិត្តទេព្រោះសមត្ថកិច្ចទៅហើយខ្ញុំអត់ទៅនេះទេលោកបន្ថែមថាតុលាការនឹងក៏ហៅលោកទៅសាកសួរជុំវិញរឿងនេះនៅថ្ងៃទី10មីនាហើយលោកនឹងឆ្លើយទៅតាមហេតុការណ៍ដែលលោកជួបប្រទះនិងទៅតាមចម្លើយសារភាពរបស់ជនជាប់ចោទចំណែកប្រធានសហគមន៍នេសាទអុកញ៉ាមហាពពាយវិញលោកជន់ចាយបញ្ជាក់ថាត្រពាំងដែលពលរដ្ឋគ្រោងនឹងបូមឲ្យរីងដើម្បីចាប់ត្រីនោះបើទោះបីជាមិនមានបុគ្គលណាបូមក៏ដោយក៏ត្រពាំងនោះគង់តែនឹងរីងស្ងួតនៅក្នុងអំឡុងពេលខែប្រាំងនេះដដែលហើយលោកយល់ថាការចាប់និងឃុំខ្លួនពេលនេះគឺជារឿងមិនត្រឹមត្រូវឡើយខ្ញុំសោតសុខប្រាថ្នាវត្តជូអាស៊ីសេរីពីខេត្តកំពង់ចាមចាលោកអ្នកស្ដាប់ជាទីមេត្រីចំណែកបរិវត្តរស់នៅឃុំដាស្រុកកំពង់លែនខេត្តកំពង់ឆ្នាំងវិញបារម្ភបាត់បង់ទីគោរពសក្ការៈបូជាធនធានរ៉ែនិងធម្មជាតិខណៈក្រុមហ៊ុនសវណ្ណគិរី Import Export ដាក់គ្រឿងចាក់ឈូសឆាយដីលើភ្នំទូកមាសដើម្បីរករករ៉ែប៉ុន្តែប្រធានមន្ត្រីរ៉ែនិងធម្មពលខេត្តនេះអះអាងថាពុំមានអាជីវកម្មរ៉ែណាមួយដែលធ្វើប៉ះពាល់ទីសក្ការៈបូជាឬក៏ប្រយោជន៍របស់ប្រជាពលរដ្ឋឡើយសូមស្ដាប់សេចក្តីរាយការណ៍របស់លោកចិនជាថាប្រជាពលរដ្ឋរស់នៅស្រុកកំពង់លែងកាន់តែខ្វល់ចិត្តត្បិតសកម្មភាពឈូសឆាយរបស់ក្រុមហ៊ុនចេះតែបន្តចំណែកញ៉ាត់ភ្ជាប់ស្នាមមេដៃជាង 1,500 របស់ពួកគាត់ផ្ញើជូនតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដើម្បីឲ្យជួយអន្តរាគមន៍ទៅរដ្ឋាភិបាលលុបចោលអាជ្ញាប័ណ្ណរុករករ៉ែនិងមិនត្រូវផ្ដល់សិទ្ធិធ្វើអាជីវកម្មនៅមិនទាន់បានលទ្ធផលអ្នកស្រុកខ្លះប្រដូចភ្នំទូកមាសទៅនឹងមាសសុទ្ធប្រជាពលរដ្ឋរស់នៅឃុំដាលោកចាក់ផិនមានប្រសាសន៍នៅថ្ងៃទី4ខែមីនាថាភ្នំទូកមាសជាប្រភពនៃកំណប់រ៉ែមានតម្លៃដោយលោកឃើញថាសូម្បីតែនៅផ្ទៃខាងលើស្រះទូកមាសមានត្បូងថ្មស្អាតក្រាលស្ទើរពេញដីប៉ុន្តែវាមិនសូវមានតម្លៃលោកបន្តថាក្រៅពីនេះនៅចង្កេះភ្នំមានទីសក្ការៈបូជាដ៏ស័ក្តិសិទ្ធិសម្រាប់អ្នកស្រុកហើយវាជាជំរករបស់មនុស្សនិងសត្វនៅរដូវទឹកឡើងវាខ្លាចបាត់បង់របស់ធម្មជាតិរបស់ខ្មែរទាំងអស់គ្នានឹងមិនមែនបុគ្គលណាម្នាក់ទេគឺរបស់នឹងជារបស់ខ្មែរទាំងអស់គ្នាហើយទីមួយទៀតគឺភ្នំនេះប្រជាពលរដ្ឋខែភាសាឡើងទឹកគាត់ជុំវិញទៅណាគោក្របីឡើងភ្នំស៊ីស្មៅលើភ្នំហើយប្រជាពលរដ្ឋទៅណាកាប់អុសកាប់ភ្លើងដុតនឹងហើយតែក្រុមហ៊ុនគេយកហើយគេមិនឲ្យយើងចិត្តគេមិនឲ្យយើងចូលទេឡើយហ្នឹងយើងចូលចេញបានគេអត់អីទេតែគាត់ប្រកាសប្រហែលថ្ងៃថាថ្មដែលគេឈូសឆាយមកលបើកថ្មហ្នឹងអត់ឲ្យជាជនរើសគេប្រកាសទៀតវិទ្យុអាស៊ីសេរីមិនអាចតាក់ទងលោកងៅកំជាងអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ឆ្នាំងរបស់គណៈបកសង្គ្រោះជាតិដើម្បីសាកសួរអំពីដំណើរសុំកិច្ចអន្តរាគមន៍ទៅរដ្ឋាភិបាលនេះបានទេនៅថ្ងៃទី4ខែមីនា
ប៉ុន្តែមន្ត្រីមូលដ្ឋានរបស់លោកបញ្ជាក់ថាក្រោយពីទទួលបានញត្តិរបស់ពលរដ្ឋកាលពីដើមខែមករាឆ្នាំ2015លោកងៅកំជាងបានធ្វើលិខិតមួយទៅរដ្ឋាភិបាលតាមរយៈប្រធានរដ្ឋសភាលោកហេងសំរិនប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានការឆ្លើយតបអ្វីនៅឡើយចំណែកប្រធានមន្ទីររ៉ែនិងធម្មពលខេត្តកំពង់ឆ្នាំងលោកអុករស់ថ្លែងថាក្រុមហ៊ុនសុវណ្ណគិរីមានអាជ្ញាប័ណ្ណស្រាវជ្រាវរករ៉ែចម្រុះនៅលើភ្នំទូកមាសស្ថិតនៅស្រុកកំពង់លែងក្នុងទំហំដីជាង61គីឡូម៉ែត្រការ៉េប៉ុន្តែក្រុមហ៊ុនមិនទាន់ទទួលបានអាជ្ញាប័ណ្ណធ្វើអាជីវកម្មទេដោយសារតែមិនទាន់បញ្ចប់សកម្មភាពស្រាវជ្រាវឬរកឃើញរ៉ែអ្វីនៅឡើយលោកថាសកម្មភាពឈូសឆាយនិងខួងដីរករ៉ែនៅលើភ្នំនោះមានការឯកភាពពីអាជ្ញាធរមូលដ្ឋាននិងលិខិតអនុញ្ញាតចេញដោយអភិបាលខេត្តកំពង់ឆ្នាំងបើតាមខ្ញុំយល់ការស្វែងរករកនេះក៏ប៉ះកន្លែងទីសក្ការៈបូជារដ្ឋាភិបាលនិងពិនិត្យមិនអនុញ្ញាតឲ្យធ្វើអាជីវកម្មទេគ្រាន់តែរាយការណ៍ជូនប្រមុខរដ្ឋាភិបាលថាយើងមាននាយកប្រតិបត្តិនៃអង្គការដំណាភិបកម្ពុជាលោកព្រាបកលយល់ថានីតិវិធីដំបូងចាំបាច់ត្រូវធ្វើនោះរដ្ឋាភិបាលត្រូវតែវាយតម្លៃផលប៉ះពាល់និងផលចំណេញឲ្យបានច្បាស់លាស់ដោយមានការចូលរួមពីសហគមន៍អ្នកជំនាញឯកទេសឯករាជ្យនិងអ្នកពាក់ព័ន្ធទាំងអស់ត្រូវចូលរួមសកម្មភាពនេះតាំងពីដំបូងលោកបន្តថាកន្លងទៅមានក្រុមហ៊ុនខ្លះមានចេតនាមិនស្មោះត្រង់និងចង់កេងចំណេញពីគម្រោងកន្លងមកខ្ញុំឃើញការសិក្សាស្រាវជ្រាវខ្លះការវិតម្លៃខ្លះធ្វើឲ្យក្រុមហ៊ុនដាក់វិនិយោគដូច្នេះចង់មិនចង់បើកាលណាគាត់មានបំណងចង់វិនិយោគគាត់រកឃើញវាអត់ទាំងអស់ហើយគាត់រកឃើញផលប៉ះពាល់បន្តិចព្រោះគាត់ចង់បានគម្រោងគាត់ធ្វើដើម្បីផលចំណេញណាតំណាងក្រុមហ៊ុនសុវណ្ណគិរី Import Export លោកឡៃគីមេងបានប្រតិកម្មចំពោះពលរដ្ឋមួយចំនួនដែលរិះគន់ឬចោទក្រុមហ៊ុនថាបានអភិវឌ្ឍបំផ្លាញធនធានធម្មជាតិលោកថាក្រុមហ៊ុនបានចំណាយប្រាក់រាប់ម៉ឺនដុល្លារដើម្បីស្ថាបនាផ្លូវនិងរួមចំណែកអភិវឌ្ឍនានានៅក្នុងមូលដ្ឋានប៉ុន្តែមានអ្នកប្រឆាំងគម្រោងនេះមួយក្តាប់តូចតែងតែបង្ករឿងហេតុលោកបញ្ជាក់ថាក្រុមហ៊ុនត្រូវការពេលជាង1ខែដើម្បីឈូសឆាយនិងខួងរករ៉ែជាង20រណ្ដៅនៅលើភ្នំនេះតាមបច្ចេកទេសបាញ់សត្វថ្លាយនិងសកម្មភាពរែងរ៉ែមាសរបស់អ្នកស្រុកភូមិកាលពីអំឡុងឆ្នាំ80នោះអ្នកជំនាញបានកំណត់ថាមានរ៉ែមាសប៉ុន្តែក្នុងបរិមាណប៉ុន្មាននោះមិនទាន់ដឹងច្បាស់នៅឡើយទេខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងជាដំណឹងដាច់តឡែកមួយពីខេត្តបាត់ដំបងសមាគមការពារសិទ្ធិមនុស្សអាត60បើកវគ្គផ្សព្វផ្សាយអំពីការពង្រឹងសិទ្ធិអំណាចដល់ប្រជាពលរដ្ឋក្នុងសហគមន៍មូលដ្ឋាននៅស្រុកឯកភ្នំកាលពីព្រឹកម្សិលមិញគោលបំណងនៃការអប់រំផ្សព្វផ្សាយនេះគឺដើម្បីឲ្យប្រជាពលរដ្ឋយល់ដឹងអំពីសិទ្ធិអំណាចរបស់ខ្លួនតាមបែបប្រជាធិបតេយ្យនិងតាមដានការអភិវឌ្ឍរបស់សមត្ថកិច្ចនៅក្នុងមូលដ្ឋានចាលោកហ៊ុំចម្រើនរាយការណ៍វគ្គផ្សព្វផ្សាយនេះរៀបចំឡើងនៅក្រៅម្លប់ដើមស្វាយនិងមានប្រជាពលរដ្ឋចូលរួមប្រមាណជិត100នាក់ពួកគាត់ទាំងនោះមានមតិស្រដៀងគ្នាថាការបណ្ដុះបណ្ដាលនេះមានរយៈពេលខ្លីមែនតែផ្ដល់អត្ថប្រយោជន៍ដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានក្រុមប្រជាពលរដ្ឋដែលចូលរួមថ្លែងប្រាប់គណៈអង្គុយស្ដាប់ការផ្សព្វផ្សាយនៅភូមិរហាសួងឃុំព្រែកនរិនស្រុកឯកភ្នំខេត្តបាត់ដំបងនោះថាវគ្គអប់រំនេះជាចំណេះដឹងសំខាន់ធ្វើឲ្យយល់ដឹងអំពីសិទ្ធិអំណាចរបស់ខ្លួនដែលមិនធ្លាប់បានដឹងពីមុនមកនិងឲ្យពលរដ្ឋចេះចងក្រងជាសហគមន៍ក្នុងមូលដ្ឋានដើម្បីការពារសម្បត្តិធនធានធម្មជាតិដោយខ្លួនឯងបានយើងចេះដឹងយើងយល់ថាយើងគេរៀននឹងបានប្រមូលផ្ដុំគ្នាឲ្យជួយថែរក្សាដែលធនធានសហគមន៍យើងនេសាទយើងណាអាហ្នឹងបើនិយាយទៅយើងទុកសម្រាប់នៅក្នុងក្រុមគ្រួសារឬបងប្អូនញាតិមិត្តណាដែលគ្នាជួបបញ្ហានឹងអីចឹងទៅសូមជួយយោបល់គ្នាអញ្ចឹងទៅណាឲ្យទៅតាក់ទងជួយរដែលជួយដោះស្រាយអីចឹងណាអ្វីដែលខ្ញុំអត់ដឹងគឺបានដឹងនៅពេលនេះឯងទី1គឺរឿងច្បាប់ភូបាលដែលគាត់បានលើកអំពីមិញហ្នឹងគឺថាពីមុនឡើយគឺយើងអត់បានយល់ដល់ឥឡូវគឺយើងបានយល់អំពីរឿងច្បាប់ភូបាលអំពីថារឿងការចាប់រំលោភការបំពេញសិទ្ធិមនុស្សអីហ្នឹងមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបាត់ដំបងលោកយិនមិញលីមានប្រសាសន៍ថាគោលបំណងនៃការបើកវគ្គនេះដើម្បីបណ្ដុះបណ្ដាលប្រជាពលរដ្ឋឲ្យយល់ដឹងអំពីសិទ្ធិអំណាចរបស់ខ្លួនតាមបែបប្រជាធិបតេយ្យនិងចូលរួមចំណែកដល់ការអភិវឌ្ឍក្នុងសង្គមជាតិលោកបន្តថាសិទ្ធិអំណាចដែលប្រជាពលរដ្ឋទទួលបានរួមមានតាមដានការអនុវត្តច្បាប់របស់សមត្ថកិច្ចក្នុងមូលដ្ឋាននិងរួមចំណែកថែរក្សាសម្បត្តិធនធានធម្មជាតិជាដើម
ចឹងយើងគេថាពេលដែលយើងផ្ដល់សួរគាត់ថានរណាជាម្ចាស់អំណាចហើយក្រោយពេលដែលយើងប្រាប់គាត់ថាគាត់ជាម្ចាស់អំណាចគាត់មានការភ្ញាក់ខ្លួនហើយយើងនៅពេលដែលយើងនិយាយថាកណ្ណាធនធានធម្មជាតិរបស់យើងរលាយតើនរណាជាអ្នកត្រូវយើងប្រាប់ថាគឺយើងទាំងអស់នេះហ្នឹងដែលនៅក្នុងឃុំហ្នឹងជាអ្នកទទួលខុសត្រូវគាត់ភ្ញាក់ខ្លួនដែរគាត់ស្មានតែពីមុនការទទួលខុសត្រូវទៅលើធនធានធម្មជាតិឬក៏បរិស្ថានគឺតែអាស្រ័យទៅលើសហគមន៍ពីរនាក់ឬក៏អាជ្ញាធរពីរនាក់ទេមិនមែនទេគឺគាត់សំខាន់គឺគាត់ត្រូវប្រើប្រាស់នៅសិទ្ធិសេរីភាពរបស់គាត់ដើម្បីការពារនៅធនធានធម្មជាតិនៅក្នុងឃុំរបស់គាត់តែម្ដងសមាជិកក្រុមប្រឹក្សាឃុំព្រែកនរិនដែលបានចូលរួមក្នុងវគ្គអប់រំជាមួយប្រជាពលរដ្ឋនោះដែរគឺលោកឆេងណមមានប្រសាសន៍បញ្ជាក់ថាប្រជាពលរដ្ឋនៅក្នុងឃុំព្រែកនរិនមានបញ្ហាភាគច្រើនគឺតាក់ទងនឹងទំនាស់ការប្រើអំពើហិង្សាក្នុងគ្រួសារចំណែកឯរឿងទំនាស់ដីធ្លីមានចំនួនតិចតួចយ៉ាងណាលោកស្វាគមន៍ចំពោះការបើកវគ្គអប់រំប្រជាពលរដ្ឋនេះហើយថាវាជាការរួមចំណែកមួយដល់ការអភិវឌ្ឍជាមួយសមត្ថកិច្ចក្នុងមូលដ្ឋានបានមករៀនចឹងខ្ញុំត្រេកអរបានឲ្យប្រជាពលរដ្ឋនឹងយល់ពីច្បាប់ពីសិទ្ធិរបស់ខ្លួនកុំឲ្យមានបញ្ហាក្នុងគ្រួសារអីឬទំនាស់អីឲ្យបានយល់ពីច្បាប់ចឹងទៅល្អក្នុងពលខ្ញុំចង់ឲ្យពីការចូលរួមបានញឹកញាប់ណាទោះជាបានតិចក៏ដោយច្រើនក៏ដោយយើងបរិញ្ញាបានញឹកញាប់ទៅបាទសើមែនតើចឹងទោះជាយ៉ាងនេះក្តីមន្ត្រីសង្គមស៊ីវិលលើកឡើងថាការចុះអប់រំកន្លងមកប្រជាពលរដ្ឋភាគច្រើននៅមានការភ័យខ្លាចគឺមិនចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលឲ្យបានច្រើនកុះករតាមការគ្រោងទុកនៅឡើយទេការបើកវគ្គបណ្ដុះបណ្ដាលបែបនេះសមាគមអាត់ហុកខេត្តបាត់ដំបងរៀបចំឡើងក្នុងឃុំចំនួន3គឺឃុំតប៉ុនស្រុកសង្កែឃុំព្រែកលួងនិងឃុំព្រែកនរិនស្រុកឯកភ្នំខេត្តបាត់ដំបងខ្ញុំហុំចម្រើនវិទ្យុស៊ីស៊ីរីពីខេត្តបាត់ដំបងចាលោកដានៀងជាទីមេត្រីប្រជាប្រដ្ឋចំនួន4ភូមិនៅស្រុកសង្កែខេត្តបាត់ដំបងប្រតិកម្មទៅនឹងគម្រោងជីប្រឡាយទឹកមួយខ្សែរបស់រដ្ឋថាជាគម្រោងមួយអភិវឌ្ឍតាមតែអំពើចិត្តដែលប្រមាណសិក្សាជាមួយប្រជាប្រដ្ឋម្ចាស់ដីជាមុនអ្នកភូមិបញ្ជាក់ថាគម្រោងនេះនឹងធ្វើឲ្យប៉ះពាល់ដីស្រែប្រជាប្រដ្ឋនៅតំបន់នោះជាច្រើនគ្រួសារហើយអាជ្ញាធរពុំបានផ្ដល់សំណងឲ្យឡើយលោកហុំចម្រើនមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះប្រជាពលរដ្ឋនៅស្រុកសង្កែនោះហៅការអភិវឌ្ឍធ្វើប្រឡាយទឹករបស់រដ្ឋាភិបាលនេះថាជាសកម្មភាពមួយជំរុញឲ្យប្រជាពលរដ្ឋកាន់តែក្រីក្រទៅបន្ថែមទៀតដោយសារការបាត់បង់ដីធ្លីពុំមានដីបង្កបង្កើនផលដោះស្រាយជីវភាពប្រចាំថ្ងៃក្រុមប្រជាពលរដ្ឋរស់នៅភូមិពុកឆ្មាឃុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបងថ្លែងឆ្កាដៃឆ្កាជើងនៅខាងក្រោមផ្ទះនៅថ្ងៃទី3មីនាថាគម្រោងអភិវឌ្ឍធ្វើប្រឡាយទឹកមួយខ្សែរបស់រដ្ឋនៅឃុំអន្លង់វិលនោះមិនបម្រើផលប្រយោជន៍ប្រជាពលរដ្ឋទេប្រឡាយទឹកនោះទទឹងបាតក្រោម4ម៉ែត្រមាត់លើប្រឡាយ10ម៉ែត្រចំណែកដីប្រឡាយម្ខាង20ម៉ែត្រសរុបសាច់ដី40ម៉ែត្រនិងមានប្រវែងប្រមាណ10គីឡូម៉ែត្រដែលត្រូវឆ្លងកាត់ភូមិចំនួន4រួមមានភូមិអន្លង់វិលភូមិស្ពង់ភូមិពុកឆ្មានិងភូមិខ្សោយឃុំអន្លង់វិលស្រុកសង្កែអ្នកភូមិបញ្ជាក់ថាគម្រោងធ្វើប្រឡាយទឹកនេះប៉ះពាល់ដីស្រែប្រជាពលរដ្ឋប្រមាណជិត100គ្រួសារហើយអាជ្ញាធរពាក់ព័ន្ធពុំបានសិក្សាជាមួយប្រជាពលរដ្ឋនឹងផ្ដល់សំណងអ្វីឡើយអត់មានប្រជុំជាបរិបទឲ្យដឹងឮមុនថាប៉ះពាល់ដីយ៉ាងម៉េចអីយ៉ាងម៉េចអត់មានដឹងសោះដល់មកចុះព្រឹបបណ្ដោយដល់ឡូវហ្នឹងវាចងៀងចងាងគឺការអត់កើតឡើយជាពិសេសខ្ញុំចាំអាទីចម្រោកហ្នឹងគឺខ្លាំងបណ្ដោយគឺអស់ដីនៅថយទៅក្រោយដីគេនឹងទៅខាងណាតែអស់លោកតែធ្វើគម្រោងបែបបាត់យ៉ាងម៉េចពេញចិត្តតែបើពេញចិត្តទៅថាលោកគម្រោងបែបបាត់ដូចថាថ្នាក់ជាតិតែត្រូវធ្វើមានការដោះដូរជូនប្រជាពលរដ្ឋបើដីប្រជាពលរដ្ឋម្នាក់មានកន្លះហិកតាទៅ1ហិកតាដែលប៉ះពីអស់ហើយខ្ញុំមានសង្ឃឹមលើអីឆ្លើយតបនឹងបញ្ហានេះប្រធានមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តបាត់ដំបងលោកឡុងផលគុណមានប្រសាសន៍បញ្ជាក់ថាការអភិវឌ្ឍធ្វើប្រឡាយទឹកនៅឃុំអន្លង់វិលនោះធ្វើឡើងដោយមានការសិក្សាច្បាស់លាស់លោកបន្តថាដីប្រជាពលរដ្ឋដែលមានការពាក់ព័ន្ធនៅសេសសល់មានចំនួនតិចតួចហើយខាងសមត្ថកិច្ចកំពុងដោះស្រាយលើការងារនេះឲ្យពួកគាត់ហើយយ៉ាធ្វើហ្នឹងក៏ទៅផ្លិតមេដៃអស់ហើយទឹកមេដៃវិជាទាំងអស់ក្នុងដែលបន្លាយទៅអូកាត់ហ្នឹងណាបងបាទប្រហែលក៏ដៃកភាពអស់ហើយអញ្ចឹងបាននៅខាងជំនាញគេហ្នឹងគេសម្រាប់យកតាមទាំងអស់ហ្នឹងណាបងបាទទោះជាយ៉ាងនេះក្តីមន្ត្រីស៊ើបអង្កេតអង្គការលីកាដូខេត្តបាត់ដំបងលោកហេងសៃហុងមានប្រសាសន៍ថាអាជ្ញាធរពាក់ព័ន្ធការសាងសង់ប្រឡាយទឹកនេះគួរសិក្សាជាមួយប្រជាពលរដ្ឋឲ្យបានច្បាស់លាស់ជាមុនសិនជៀសវាងកុំឲ្យពួកគាត់ធ្វើការតវ៉ាដោយសារការអភិវឌ្ឍនោះលោកបន្ថែមថាប្រជាពលរដ្ឋដែលមានដីធ្លីប៉ះពាល់សមត្ថកិច្ចពាក់ព័ន្ធក៏គួរដោះស្រាយជាមួយពួកគាត់ឲ្យបានសមហេតុសមផលតាមភាពជាក់ស្ដែងដែរ
បើតែគាត់បានជួបជាមួយគាត់បានដោះស្រាយរួមជាមួយគាត់មានអីរឿងគាត់ត្រូវស្រ័យទៀតអញ្ចឹងមកថាយើងទៅជួបមួយគាត់ឲ្យច្បាស់លាស់ធ្វើការឲ្យច្បាស់លាស់ទៅយើងដើម្បីធ្វើការបម្រើជូនប្រជាពលរដ្ឋទាំងអស់គ្នាយើងឲ្យគិតថាពេលយើងធ្វើអត់ច្បាស់លាស់ទៅថ្ងៃក្រោយមកវាប៉ះពាល់គឺយើងនឹងឲ្យថាវាឲ្យតែខ្លួននឹងប្រឡាយទឹកនៅឃុំអន្លង់វិលនេះជាគម្រោងអភិវឌ្ឍរបស់ក្រសួងធនធានទឹកនិងឧតុនិយមដោយចាប់ផ្ដើមសាងសង់ពីថ្ងៃទី1មីនាឆ្នាំ2015ទៅហើយគម្រោងសាងសង់នឹងត្រូវបញ្ចប់ក្នុងឆ្នាំ2015នេះខ្ញុំហុំចម្រើនវិទ្យុ RCC ពីខេត្តបាត់ដំបងលោកអ្នកស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងការធ្វើអាជីវកម្មបូមខ្សាច់នៅស្រុកពីមរោខេត្តព្រៃវែងនៅនោះវិញប្រជាពលរដ្ឋរស់នៅតំបន់នោះព្រួយបារម្ភពីការបាក់ដីសាងទន្លេហើយដែលនាំឲ្យប៉ះពាល់ដល់ការរស់នៅរបស់អ្នកភូមិនិងស្នើសុំឲ្យអាជ្ញាធរចាត់វិធានការទប់ស្កាត់ចំណែកឯក្រុមប្រឹក្សាខេត្តព្រៃវែងលើកឡើងថាគេនឹងជំរុញឲ្យអាជ្ញាធរជំនាញពិនិត្យលើបញ្ហានេះលោកមុំសុផុនមានសេចក្តីរាយការណ៍ប្រជាពលរដ្ឋនៅក្នុងភូមិថ្មីឃុំពីមមានជ័យស្រុកពីមរខេត្តព្រៃវែងបានថ្លែងនៅថ្ងៃទី4ខែមីនាឆ្នាំ2015ដោយទទូចសុំឲ្យអាជ្ញាធរខេត្តសិក្សាពីផលប៉ះពាល់ដល់អ្នកភូមិដែលបណ្ដាលមកពីការបូមខ្សាច់ធ្វើអាជីវកម្មជារៀងរាល់ថ្ងៃនៅទន្លេមេគង្គលោកទឹកយុនប្រជាពលរដ្ឋរស់នៅក្នុងភូមិថ្មីឃុំពីមមានជ័យបានមានប្រសាសន៍ថាសាឡង់បូមខ្សាច់បានធ្វើសកម្មភាពបូមជារៀងរាល់ថ្ងៃតាំងពីព្រឹករហូតដល់យប់ដោយអ្នកភូមិមិនអាចទៅហាមឃាត់បានឡើយអ្នកភូមិបានចោទប្រកាន់ថាអាជ្ញាធរខេត្តទំនងជាទទួលបានផលប្រយោជន៍ពីអាជីវកម្មធ្វើខ្សាច់នោះទើបពួកគេហាក់មិនចាប់អារម្មណ៍ចំពោះផលប៉ះពាល់ដល់ប្រជាពលរដ្ឋបាក់ហ្មងថាភូមិនឹងបាក់នៅក្បាលកោះហ្នឹងលោកអញ្ជើញមកមើលនេះខ្ញុំបើកណូនបើកទៀតហ្នឹងបាទមួយថ្ងៃដឹងប្រហែលណាគឺក្រោយផ្ទះខ្ញុំមួយហ្នឹងគឺថាជានិច្ចជាការហ្មងមួយថ្ងៃមិនដឹងជាប្រហែលទេយកតាំងពីទឹកស្រករហូតដល់ទឹកឡើងហ្មងលោកហើយយើងមិនដឹងមានលទ្ធភាពយ៉ាងម៉េចបើថ្នាក់លើគេហាក់ដូចជាសោះអង្គើយដូចមិនយកចិត្តទុកដាក់នឹងទុកលំបាករបស់ប្រជាជនសោះលោកគិតមើលទៅលោកទឹកយុនសូមឲ្យអាជ្ញាធរជំនាញថ្នាក់ខេត្តចុះត្រួតពិនិត្យមើលពីផលប៉ះពាល់លើប្រជាពលរដ្ឋដោយសារតែការបូមខ្សាច់នោះអ្នកភូមិបានផ្តិតមេដៃសូមឲ្យអាជ្ញាធរបញ្ឈប់ក្រុមហ៊ុនដែលធ្វើអាជីវកម្មបូមខ្សាច់ក្បែរផ្ទះរបស់ពួកគាត់សមាជិកក្រុមប្រឹក្សាខេត្តព្រៃវែងលោកជុំច័ន្ទមានប្រសាសន៍ថាតាមការរាយការណ៍ពីគណៈអភិបាលខេត្តថាមានក្រុមហ៊ុនមួយដែលមានអាជ្ញាប័ណ្ណធ្វើអាជីវកម្មបូមខ្សាច់នៅទន្លេមេគង្គក្នុងទឹកដីស្រុកពីមរក៏ប៉ុន្តែលោកនឹងជំរុញឲ្យពិនិត្យមើលពីផលប៉ះពាល់ដល់ប្រជាពលរដ្ឋដែលនៅក្បែរនោះពីរឿងផលប៉ះពាល់ហ្នឹងព័ត៌មានហ្នឹងខ្ញុំទើបនឹងទទួលថ្មីមិនស្រាប់មិនដែរហើយខ្ញុំកំពុងតែប្រជុំនឹងទៅជែកគ្នាដើម្បីលើកផែនការហ្នឹងជំរុញទៅឲ្យគណៈអភិបាលដើម្បីទប់ស្កាត់បូមខ្សាច់នេះពាក់ព័ន្ធករណីធ្វើអាជីវកម្មខ្សាច់នេះកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2014រដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលលោកសុយសែមបានជូនដំណឹងទៅអភិបាលរាជធានីភ្នំពេញអភិបាលខេត្តកណ្ដាលនិងអភិបាលខេត្តព្រៃវែងហាមអាជីវកម្មខ្សាច់នៅក្នុងទន្លេមេគង្គលើទន្លេមេគង្គក្រោមនិងទន្លេបាសាក់ក្រសួងរាយនឹងធម្មពលក៏បានប្រកាសថាមិនផ្ដល់អាជ្ញាប័ណ្ណធ្វើអាជីវកម្មបូមខ្សាច់នៅតំបន់ដែលមាននៅក្នុងសេចក្តីជូនដំណឹងខាងលើនោះទេអ្នកសម្របសម្រួលអង្គការអាត់ហុកប្រចាំនៅខេត្តព្រៃវែងគឺអ្នកស្រីអៀងកំលីបានមានប្រសាសន៍ថាអាជ្ញាធរជំនាញគួរតែចុះទៅត្រួតពិនិត្យមើលពីផលប៉ះពាល់លើប្រជាពលរដ្ឋជាងបណ្ដោយឲ្យក្រុមហ៊ុនឯកជនបូមខ្សាច់ឬឌីប៉ូធ្វើអាជីវកម្មខ្សាច់នោះទទួលបានផលប្រយោជន៍តែម្នាក់ឯងហើយផលប៉ះពាល់ធ្ងន់ធ្ងរគឺអ្នកភូមិជាអ្នករងគ្រោះទៅវិញការធ្វើអាជីវកម្មខ្សាច់នេះអាជ្ញាធរគួរតែអនុវត្តច្បាប់ឲ្យបានតឹងតែងទាក់ទងនឹងការបូមខ្សាច់ព្រោះធ្វើឲ្យប៉ះពាល់ច្រើនដល់ប្រជាពលរដ្ឋខាតប្រយោជន៍ប្រជាពលរដ្ឋច្រើនហើយវានឹងធ្វើឲ្យមានផលវិបាកផ្សេងទៀតនឹងថ្ងៃក្រោយទោះយ៉ាងណាក្រសួងរាយនឹងធម្មពលចាត់ទុកសកម្មភាពអនាធិបតេយ្យបូមខ្សាច់ថាជាការល្មើសនឹងច្បាប់ស្តីពីការគ្រប់គ្រងនិងការធ្វើអាជីវកម្មធនធានរ៉ែដែលត្រូវទទួលទោសបញ្ញត្តិស្របតាមមាត្រា35នៃច្បាប់នេះខ្ញុំមុំសុផុនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែងលោកអ្នកស្ដាប់ជាទីមេត្រីថ្នាក់ដឹកនាំខេត្តបរសៃអនុត្រៀមរៀបចំកម្មវិធីតាំងពិព័រណ៍លក់ទំនិញគ្រប់ប្រភេទរវាងពាណិជ្ជករកម្ពុជានិងថៃរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី5ដល់ថ្ងៃទី9ខែមីនានៅឆ្នេរអូឈើទាលដើម្បីអបអរសាទរទិវាសិទ្ធិមនុស្សអន្តរជាតិ8មីនាខាងមុខមន្ត្រីសភាពាណិជ្ជកម្មខេត្តបរសៃអនុឲ្យដឹងថានឹងមានស្តង់លក់ទំនិញជាង200កន្លែងដែលលក់ផលិតផលគ្រប់មុខជូនអតិថិជនដែលចូលមកទស្សនាក្នុងខេត្តនេះលោកដានយុទ្ធជារាយការណ៍អាជ្ញាធរខេត្តប្រសែននោះកំពុងរៀបចំបង្កើតឲ្យមានកម្មវិធីតាំងពិព័រណ៍លក់ទំនិញដោយសហការគ្នាជាមួយសភាពាណិជ្ជកម្មខេត្តប្រសែននោះនៃប្រទេសកម្ពុជាជាមួយសភាពាណិជ្ជកម្មខេត្តត្រាតប្រទេសថៃក្នុងឱកាសនោះក៏មានកម្មវិធីកម្សាន្តផ្សេងៗនៅខេត្តជាប់មាត់សមុទ្រមួយនេះដើម្បីជាការទាក់ទាញចំនួនភ្ញៀវទេសចរចូលមកទស្សនាខេត្តនេះបានកាន់តែច្រើននាថ្ងៃអនាគតជាងនេះក៏ដើម្បីចូលរួមអបអរសាទរទិវាសិទ្ធិនារីអន្តរជាតិ8មីនាឆ្នាំ2015
តែទានបញ្ហានេះលោកសុកសុងប្រធានសភាពាណិជ្ជកម្មខេត្តព្រះសីហនុបានផ្ដល់សម្ភារដល់វិទ្យុអាស៊ីសេរីនៅថ្ងៃពុធខែមីនាថាការរៀបចំឲ្យមានស្តង់លក់ទំនិញកម្ពុជាថៃពិសេសមុខទំនិញថៃចាប់ពីថ្ងៃទី5ដល់ថ្ងៃទី9ខែមីនានៅរមណីយដ្ឋានឆ្នេរអូឈើទាលក៏នឹងបង្កលក្ខណៈឲ្យក្រុមអាជីវករឬប្រជាពលរដ្ឋខេត្តព្រះសីហនុអាចរកចំណូលសម្រាប់ទ្រទ្រង់គ្រួសារបានកាន់តែច្រើនលោកបញ្ជាក់ថាមានស្តង់លក់ទំនិញជាង200ស្តង់ត្រូវរៀបចំលក់ផលិតផលភូមិមួយផលិតផលមួយរបស់ប្រទេសថៃនិងកម្ពុជាគឺទំនិញផលិតផលកែច្នៃក្នុងប្រទេសថៃគឺគេហៅឃុំមួយផលិតផលមួយបន្ទាប់មកវាមានទំនិញមានម្ហូបអាហារនំចំណីសម្ភារៈភេសជ្ជៈសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃគ្រឿងអលង្ការសពបែបយ៉ាងហើយក្នុងនោះមានកណាត់ស្បែកជើងអីចឹងដែលអ្នកចូលរួមមកតាំងនេះគឺមានគ្រប់ប្រភេទលោកបន្តថាការបង្កើតឲ្យមានកម្មវិធីតាំងពិព័រណ៍លក់ទំនិញចាប់ពីថ្ងៃទី5ដល់ថ្ងៃទី9ខែមីនានៅឆ្នេរអូឈើទាលនេះឡើងដោយសារតែមានការចូលរួមសម្របសម្រួលរវាងលោកប៊ុនតុនប្រធានសភាពាណិជ្ជកម្មខេត្តកោះកុងជាមួយសភាពាណិជ្ជកម្មខេត្តត្រាតប្រទេសថៃលោកសុកសុងអំពាវនាវដល់ប្រជាពលរដ្ឋឬភ្ញៀវទេសចរឲ្យចូលរួមទស្សនាការតាំងពិព័រណ៍មុខទំនិញដ៏សម្បូរបែបនាខេត្តព្រះសីហនុឲ្យបានច្រើនដើម្បីអបអរសាទរទិវាសិទ្ធិមនុស្សអន្តរជាតិ8មីនាឆ្នាំនេះត្រង់ចំណុចនេះលោកប៊ុនតុនប្រធានសភាពាណិជ្ជកម្មខេត្តកោះកុងមានប្រសាសន៍ថាការបង្កើតឲ្យមានកម្មវិធីតាំងពិព័រណ៍លក់មុខទំនិញកម្ពុជាថៃនាខេត្តព្រះសីហនុពេលនេះក៏ដើម្បីបង្ហាញពីទំនាក់ទំនងល្អរវាងប្រជាពលរដ្ឋប្រទេសជិតខាងទាំងពីរក្នុងការផ្លាស់ប្ដូរពាណិជ្ជកម្មជាមួយគ្នាសម្រាប់បង្កើនចំណូលគ្រួសាររៀងៗខ្លួនកន្លងមកកន្លែងខេត្តនេះវាទៅមុខជាងខេត្តខ្ញុំបន្តិចវាក៏ល្អដែរបានមើលទៅវាមនុស្សអ៊ូអរច្រើនទេសចរក៏មកច្រើនដែរប្រធានមន្ត្រីទេសចរខេត្តព្រះសីហនុលោកនូសផលបានសាទរការរៀបចំការតាំងពិព័រណ៍លក់មុខទំនិញនាខេត្តជាប់មាត់សមុទ្រមួយនេះលោកថាការបង្កើតឲ្យមានកម្មវិធីតាំងពិព័រណ៍ឬការប្រគំតន្ត្រីផ្សេងៗនៅតាមឆ្នេរជាប់មាត់សមុទ្រគឺជាការបង្កើតការទាក់ទាញចំនួនភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចាប់អារម្មណ៍និងចូលមកទស្សនាខេត្តនេះបានកាន់តែច្រើនលោកនូសផលបញ្ជាក់ថាមានគន្លឹះសំខាន់ចំនួន6ចំណុចដែលជាគោលនយោបាយអភិវឌ្ឍវិស័យទេសចរក្នុងផែនការយុទ្ធសាស្ត្រសម្រាប់ឆ្នាំ2012ដល់ឆ្នាំ2020ដើម្បីជំរុញឲ្យវិស័យទេសចរមានការរីកចម្រើនរួមមានការអភិវឌ្ឍផលិតផលទេសចរការសិក្សាទីផ្សារនិងផ្សព្វផ្សាយវិស័យទេសចរការតភ្ជាប់និងសម្រួលការធ្វើដំណើរដឹកជញ្ជូនទេសចរជាដើមការបង្កើនអភិវឌ្ឍផលិតផលទេសចរនេះជាកត្តាមួយសំខាន់នៅក្នុងចំណោមយុទ្ធសាស្ត្រទាំង6ខ្ញុំសូមលើកចំណុចនេះគឺការបង្កើនផលិតផលទេសចរថ្មីហើយការរៀបចំឲ្យមាននៅព្រឹត្តិការណ៍តាំងពិព័រណ៍នៅក្នុងខេត្តផ្សេងនោះនេះពិតជាបានចូលរួមចំណែកក្នុងការផ្សព្វផ្សាយអំពីសកម្មភាពទេសចរនៅតំបន់ឆ្នេរសមុទ្រស្រស់ស្អាតរបស់កម្ពុជាហើយក៏បានបង្ហាញអំពីការរួមសហការគ្នាសហប្រតិបត្តិការគ្នារវាងកម្ពុជានិងថៃដែលបានចូលរួមរៀបចំពិព័រណ៍នេះឡើងដើម្បីទាក់ទាញភ្ញៀវទេសចរមកកម្សាន្តការទីរួមកាន់តែទៀតស្ថិតិរបស់មន្ទីរទេសចរខេត្តព្រះសីហនុបានបង្ហាញថាចំនួនភ្ញៀវទេសចរចូលមកទស្សនាខេត្តព្រះសីហនុក្នុងឱកាសបុណ្យចូលឆ្នាំចិនវៀតណាមរយៈពេល3ថ្ងៃឆ្នាំ2015សរុបមានចំនួនជាង 63000 នាក់គឺកើនជាងឆ្នាំ2014ចំនួនជាង 27% ភ្ញៀវជាតិមានជាង 56000 នាក់និងភ្ញៀវអន្តរជាតិជិត 7000 នាក់ដែលនាយកវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុចាចំណែកក្រុមធ្វើអាជីវកម្មសត្វតាឃាតនៅផ្សារសំរោងយ៉ោងស្រុកបាទីខេត្តតាកែវវិញក៏បាននាំគ្នាតវ៉ាកាលពីថ្ងៃពុធម្សិលមិញប្រឆាំងនឹងក្រុមហ៊ុនម៉ៅការនៅក្នុងស្រុកមួយឈ្មោះហួយហៀងដែលបានគំរាមចាប់ខ្លួនអាជីវករនិងបិទអាជីវកម្មរបស់ពួកគេបញ្ហានេះគឺដោយសារតែក្រុមអាជីវករមិនព្រមបង់ថ្លៃពន្ធដារចំនួន 8,500 រៀលក្នុងការសម្លាប់សត្វជ្រូកមួយក្បាលចាក្រុមអាជីវករតវ៉ាថាក្រុមហ៊ុនយកថ្លៃខ្ពស់ខុសពីច្បាប់កំណត់លោកវោហាជាតិរាយការណ៍ក្រុមអាជីវករផ្នែកសត្វតាឃាតត្អូញត្អែថាក្រុមហ៊ុនហុយហៀងម៉ៅការទីសត្វតាឃាតនៅផ្សារសំរោងយ៉ោងបានទារពន្ធដារខ្ពស់ហួសពីសភៅបន្ទុកដែលចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានកំណត់ក្រុមអាជីវករបញ្ជាក់ថាតាមសភៅបន្ទុកគឺតម្រូវឲ្យអាជីវករបង់ក្នុងជ្រូកមួយក្បាល 4,500 រៀលទេតែក្រុមហ៊ុនហុយហៀងបានកំណត់ឲ្យបង់លើសខាងខ្ញុំនេះលោកហុយហៀងគាត់គម្រាមចំពោះអ្នកដែលមិនបង់លុយ 8,500 ហ្នឹងគម្រាមចាប់ដោយការគាត់សម្អាងទៅលើហេតុផលអបាលស្រុកជំនួយបោះសារលើសំណើសុំបន្តរបស់គាត់មួយឆ្នាំទៀតហ្នឹងណាបាទដោយសភៅបន្ទុកចេញពីរដ្ឋមន្ត្រីមកកំណត់ឲ្យអាជីវករបង់មួយក្បាលសម្រាប់សត្វជ្រូកតែ 4,500 ទេហើយគាត់ទារបង់ដល់តែ 8,500
เราនៅតែគម្រាមកំហែងរចាប់សាច់ជ្រូកគ្នាថាឲ្យទៀមទាគ្នាម៉ោង 8,500 បើអត់ព្រមទេគេអត់ព្រមយកតម្លៃ 4,500 ហ្នឹងឯងគេទាតម្លៃ 8,500 គម្រាមកំហែងគ្នាថារចាប់សាច់ជ្រូកគ្នាអត់ឲ្យលក់រចង់ថាលុបគ្នាលុបឈ្មោះគ្នាចោលក្នុងបញ្ជីអត់ឲ្យចាប់សាច់ជ្រូកហ្នឹងទៀតក្រុមអាជីវករបានសូមឲ្យអ្នកតំណាងរាស្ត្រចុះជួយពួកគាត់និងពិនិត្យសាររឿងឡើងវិញចំពោះកិច្ចសន្យារវាងក្រុមហ៊ុននិងអាជ្ញាធរមូលដ្ឋានដែលថាហេតុអ្វីបានជាក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុកំណត់ថ្លៃផ្សេងហើយក្រុមហ៊ុនមកការទារយកថ្លៃផ្សេងសូមអំពាវនាវដល់អាយដាមនិងតំណាងរាស្ត្រអស់លោកហ្នឹងហើយទាំងអស់ឲ្យជួយដោះស្រាយរឿងនេះផងឲ្យជួយដោះស្រាយរឿងថាទៅធ្វើបន្ទុកចាយមកថា 4,500 ហេតុអីបានទៀមទាឲ្យគ្នាយកដល់ 8,500 អញ្ចឹងដែលលុយដែលយកដែលលើសទាំងអស់រាប់ឆ្នាំមកនេះហ្នឹងហើយជាយូរឆ្នាំមកនេះថាគិតជួយដោះស្រាយគិតយ៉ាងម៉េចហ្នឹងហើយបាទខ្ញុំសូមអំពាវនាវដល់តំណាងរាស្ត្រលោកជួយដោះស្រាយពីបញ្ហាក្រុមហ៊ុនលោកឲ្យរៀងធ្វើមិនគោរពសិទ្ធិបន្ទុកនេះយកប្រាក់វិអាជីវករលើសសិទ្ធិបន្ទុកដល់ 8,500 ហើយនឹងគម្រាមចាប់ទៀតសូមលោកតំណាងរាស្ត្រលោកជួយដោះស្រាយក្រុមអាជីវករអះអាងថាក្រុមហ៊ុននេះបានទារពន្ធថ្លៃលើសសិទ្ធិក្នុងបន្ទុកច្រើនឆ្នាំមកហើយទើបតែនៅចុងឆ្នាំ 2014 រឿងនេះត្រូវបានបែកការនៅពេលអាជីវករនាំគ្នាឡើងទៅប្រជុំនៅមន្ទីរស្រុកបាទីជាមួយនឹងតំណាងក្រុមហ៊ុននិងអភិបាលស្រុកកាលថ្ងៃ 27 ខែ 12 ឆ្នាំ 2014 វាយស្រុកកាសនាំគ្រប់ស្ថាប័នមកប្រជុំគ្នាយើង100នាក់អស់គ្រប់មកទាំងការព័ត៌មានមកអីហើយគេលើកការទៅធ្វើបន្ទុកនឹងបង្ហាញមកថាក្រុមហ៊ុនធ្វើយកលើសលុយពាក់រៀលហើយក្រុមហ៊ុននឹងយកលុយលើសជាង10ឆ្នាំហើយអត់ឲ្យបងដល់ 4,500 បន្តទូលឥឡូវឲ្យអាជីវករបង 8,500 វិញដែរវិទ្យុអាស៊ីសេរីមិនអាចតាក់ទងតំណាងក្រុមហ៊ុនហយហៀងបានទេនៅថ្ងៃទី 4 មីនាដើម្បីសុំការឆ្លើយតបចំពោះការតវ៉ានេះក៏ប៉ុន្តែអភិបាលស្រុកបាទីលោកឡាយសុខាឆ្លើយថាតម្លៃកំណត់នៅក្នុងសៀវភៅបន្ទុកជាតម្លៃពន្ធអាជីវករតែមួយមុខទេដោយមិនទាន់បូកសរុបរួមថ្លៃពន្ធដារលើសេវាផ្សេងៗទៀតដូចជាខាងអនាម័យនិងថ្លៃពេទ្យសត្វជាដើមរឿងហ្នឹងចាសភៅបន្ទុកវា 4,500 សម្រាប់ក្រុមហ៊ុនទាំងហ្នឹងគេអត់គិតពន្ធដារគេអត់គិតណែអាកពេទ្យសត្វទេប៉ុន្តែដល់ហើយដល់ខាងក្រុមហ៊ុនហ្នឹងគាត់មកការខាងពន្ធដារផងហើយនឹងអាកពេទ្យសត្វផងបានតម្លៃវាឡើងលើចូលច្បាប់វាអត់និយាយពន្ធដារឬថាផ្សេងប៉ុន្តែបើគាត់មិនស្របធ្វើមកហើយទៅទៀតទៅខ្ញុំមានទៅហើយយ៉ាងណាក្រុមអាជីវករបានទាមទាររដ្ឋាភិបាលនិងអ្នកតំណាងរាស្ត្រពិនិត្យមើលកិច្ចសន្យាជាមួយក្រុមហ៊ុនហុយហៀងនេះឡើងវិញព្រោះថាក្រុមហ៊ុននេះបានចប់កិច្ចសន្យាមកការនៅផ្សារសម្រោងយ៉ងនេះយូរហើយខ្ញុំវូហាជាតិវិទ្យុអាស៊ីសេរីខេត្តតាកែវអាស៊ីសេរីចាលោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅនាងខ្ញុំម៉ៅសុធានីសូមលោកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងជាបន្តនាពេលបន្តិចទៀតនេះចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីបរដ្ឋនៅតាមព្រំដែនខេត្តត្បូងឃ្មុំបារម្ភពីអាញាធិបតេយ្យវៀតណាមដែលហាមឃាត់មិនឲ្យពួកគាត់ធ្វើចំការនៅលើដីរបស់ខ្លួនក្រុមអ្នកផលិតទឹកឃ្មុំព្រៃមកពីខេត្តចំនួន6ចង់បង្កើតស្តង់ដារទឹកឃ្មុំរួមនិងការចុះបញ្ជីអាជីវកម្មទឹកឃ្មុំព្រៃសមូហភាពហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ទាំងនេះជាបន្តបន្ទាប់ដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាចាលោកនាងជាទីមេត្រីប្រជាប្រដ្ឋរស់នៅជាប់ព្រំដែនខ្មែរវៀតណាមនៅឃុំត្រៀកស្រុកមេមត់ខេត្តត្បូងឃ្មុំបានឲ្យដឹងថាអាញាធិបតេយ្យវៀតណាមបានហាមពួកគាត់មិនឲ្យធ្វើចំការលើដីរបស់ខ្លួនដែលស្ថិតនៅក្នុងដីខ្មែរចម្ងាយពីបង្គោលព្រំដែនជាច្រើនរយម៉ែត្រអាញាធិបតេយ្យព្រំដែនខ្មែរបញ្ជាក់ថាបើទោះបីជាមានការហាមឃាត់មែនក៏ប៉ុន្តែអាញាធិបតេយ្យនៅតែប្រាប់ប្រជាពលរដ្ឋឲ្យបន្តធ្វើចំការជាបន្តទៀតពីព្រោះថាដីនោះពុំមែនជាដីដែលស្ថិតនៅតំបន់ហាមឃាត់ចាលោកសូតសុកប្រាថ្នារាយការណ៍ពិស្ដារជុំវិញបញ្ហានេះក្រោយពេលពលរដ្ឋនៅឃុំត្រៀកនាំគ្នាទៅធ្វើចំការនៅក្បែរព្រំដែនដែលមានប្រវែងប្រមាណជា500ម៉ែត្រពីបង្គោលព្រំដែនលេខ105-106អាជ្ញាធរវៀតណាមបានដើរមកប្រាប់ពួកគាត់មិនឲ្យបន្តភ្ជួរដីដាំដំណាំរបស់ខ្លួនបានទេ
ដោយអះអាងថាដីតំបន់នោះរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរមិនទាន់បានដោះស្រាយឲ្យបានចប់សពគ្រប់នៅឡើយពលរដ្ឋថាដីស្រែចម្ការគឺពួកគាត់ធ្វើជារៀងរាល់ឆ្នាំមកហើយដោយមិនមានបញ្ហាចោទឡើងទេប៉ុន្តែពេលនេះបែរជាអាជ្ញាធរវៀតណាមមកហាមឃាត់ពួកគាត់ទៅវិញពលរដ្ឋនៅភូមិព្រៃឃុំត្រៀកលោកមួននឿនមានប្រសាសន៍ថាការហាមឃាត់ពួកគាត់គឺកើតឡើងកាលពីថ្ងៃទី1មីនាបន្ទាប់ពីពលរដ្ឋជួអត្រាទិព្វជួរនឹងកាយដីសម្រាប់ដាំដំណាំម្រេចប៉ុន្តែបែរជាត្រូវសមត្ថកិច្ចព្រំដែនវៀតណាមមកប្រាប់ពលរដ្ឋខ្មែរឲ្យបញ្ឈប់សកម្មភាពរបស់ខ្លួនហើយពួកគាត់ក៏បានដកឃ្លាថយមួយរយៈលោកបញ្ជាក់ថាដីរបស់លោកនិងពលរដ្ឋមួយចំនួនទៀតគឺស្ថិតនៅឆ្ងាយពីបង្គោលព្រំដែនប្រទេសទាំងពីរនិងមិនស្ថិតនៅក្នុងតំបន់សឡើយបាទខ្ញុំបារម្ភដែរបារម្ភថាលេងខ្ញុំធ្វើដីនៅឯហ្នឹងប៉ុណ្ណឹងហើយលេងដល់ពេលថ្ងៃមុខថ្ងៃក្រោយយើងយកមកធ្វើទៀតទៅពីយកនឹងយកទៅដល់ណាទេបងបើវាលេងបង្គោលលេងណានោះហើយវាមកដេញយើងចង់រឹបលោដីហើយប្រភពដដែលបន្តថាខាងវៀតណាមគេមិនមានតំបន់សអីនោះទេពីព្រោះឃើញពលរដ្ឋវៀតណាមមកធ្វើស្រែចម្ការមកដល់ព្រំដែនប៉ុន្តែចម្លែកតែពលរដ្ឋខ្មែរដែលមិនអាចធ្វើដោយគេបានលោកបញ្ជាក់ថាបើទោះបីអាជ្ញាធរវៀតណាមមកហាមឃាត់ក៏ដោយក៏លោករួមនឹងពលរដ្ឋផ្សេងទៀតនឹងនៅតែបន្តធ្វើចម្ការនៅលើដីរបស់ខ្លួនបន្តទៀតតែយ៉ាងណាលោកចង់ឲ្យរាជរដ្ឋាភិបាលប្រទេសកម្ពុជាដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសវៀតណាមឲ្យបានច្បាស់លាស់ជៀសវាងបញ្ហាកើតឡើងរវាងពលរដ្ឋនិងពលរដ្ឋតើតើបញ្ហានេះមេឃុំត្រៀកលោកអ៊ូយ៉ានមានប្រសាសន៍ថាលោកទើបទទួលបានព័ត៌មាននេះប៉ុន្តែលោកត្រូវការព័ត៌មានឲ្យច្បាស់ជាមុនសិនដើម្បីឈានទៅរកដំណោះស្រាយលោកបញ្ជាក់ថាកន្លងមកនៅឃុំលោកគ្រប់គ្រងគឺមិនធ្លាប់មានបញ្ហានេះកើតឡើងទេដោយឡែកមន្ត្រីសមត្ថកិច្ចទទួលបន្ទុកឃ្លាំមើលព្រំដែននៅប៉ុស្តិ៍នគរបាលដូនរដ្ឋលោកជួនសម្បត្តិបញ្ជាក់ថាពិតជាមានសមត្ថកិច្ចវៀតណាមមកហាមឃាត់ពលរដ្ឋខ្មែរនៅពេលដែលពួកគេទៅធ្វើចម្ការមែនប៉ុន្តែលោកថាបញ្ហានេះគឺបានដោះស្រាយទៅវិញហើយដោយបង្គាប់ឲ្យពលរដ្ឋខ្មែរបន្តធ្វើចម្ការនៅលើដីរបស់ពួកគេដោយដើមលោកបន្ថែមថាដីពលរដ្ឋដែលត្រូវបានអាជ្ញាធរវៀតណាមហាមឃាត់គឺមានចម្ងាយពីបង្គោលលេខ106ប្រវែងប្រមាណជា500ម៉ែត្រនិងឆ្ងាយពីតំបន់សនៃប្រទេសទាំងពីរប្រវែង200ម៉ែត្រដោយនេះការហាមឃាត់របស់អាជ្ញាធរវៀតណាមលោកយល់ថាគឺជារឿងមិនត្រឹមត្រូវពួកវៀតណាមគេយល់ឃើញទេគឺមិនមែនថាហាមឃាត់តែមិនឲ្យធ្វើតាមលោកណាដដែលលោកណាគេឃើញអីស្ការកាយគេខ្លាចយើងកំណត់ខណ្ឌដល់ខ្លួនឯងកាយពីកាយស្រះបលាយហ្នឹងវាអត់ឲ្យប៉ះពាល់ទេរឿងបងបំដែរថាគេអត់យល់អញ្ចឹងទេគឺយល់ថាកាយយើងយកអបុលឯកាមកច្រើនហ្នឹងតែកាយបលាយយើងកំណត់ខ្លួនឯងអញ្ចឹងមន្ត្រីការពារព្រំដែនដដែលឲ្យដឹងទៀតថាជារៀងរាល់ឆ្នាំតែមានបញ្ហានេះកើតឡើងដោយសារអាជ្ញាធរវៀតណាមចេះតែមកហាមឃាត់ពលរដ្ឋខ្មែរ3ឬ4គ្រួសារមិនឲ្យធ្វើស្រែចម្ការបានតែយ៉ាងណាខាងលោកក៏ធ្លាប់ហាមឃាត់ពលរដ្ឋវៀតណាមដូចគ្នាដែរនៅពេលដែលពួកគេចូលមកដល់តំបន់ហាមឃាត់លោកបន្ថែមទៀតថាការដោះស្រាយរបស់អាជ្ញាធរកន្លងមកគឺធ្វើឡើងដោយសន្តិវិធីរវាងប្រទេសទាំងពីរលោកបញ្ជាក់ថាមូលហេតុតំបន់នោះនៅតែមានតំបន់សទៀតពីព្រោះបង្គោលព្រំដែនទាំងបង្គោលធំនិងបង្គោលរណបគឺមិនទាន់បានដាក់សម្ពោធជាផ្លូវការរវាងរដ្ឋាភិបាលទាំងពីរនៅឡើយទោះបីជាយ៉ាងណាក៏ដោយកន្លងមកការហាមឃាត់ពលរដ្ឋខ្មែរនៅតាមព្រំដែននៅខេត្តត្បូងឃ្មុំដោយមិនឲ្យធ្វើស្រែចម្ការនៅលើដីខ្លួនគឺតែងតែកើតមានឡើងដូចជានៅឃុំរុងឃុំត្រៀកឃុំច័ន្ទមូលស្ថិតនៅក្នុងស្រុកមេមត់ឃុំត្រពាំងប្លុងស្ថិតនៅក្នុងស្រុកពញាក្រៅជាដើមលើពីនេះមានតំបន់ខ្លះសមត្ថកិច្ចវៀតណាមមកបោះទីតាំងនៅលើដីខ្មែរថែមទៀតផងទោះជាយ៉ាងណាទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការទទួលបន្ទុកកិច្ចការព្រំដែនលោកវ៉ាកំហុងធ្លាប់មានប្រសាសន៍ថាបើតំបន់ណាបានបោះបង្គោលព្រំដែនរួចរាល់ហើយតំបន់នោះគឺលែងមានជាតំបន់សទៀតហើយតែទៅនឹងរឿងនេះសមាជិកក្រុមប្រឹក្សាខេត្តត្បូងឃ្មុំលោកស៊ូយៀនក៏សម្គាល់ថាកន្លងមកអាជ្ញាធរវៀតណាមតែងបំពេញទៅលើបូរណភាពដែនដីកម្ពុជាបើទោះបីជាកន្លែងខ្លះមានបង្គោលព្រំដែនជាផ្លូវការទៅហើយក្តីលោកយល់ថាមូលហេតុដែលនាំឲ្យវៀតណាមចេះតែមើលងាយខ្មែរគឺដោយសារតែរាជរដ្ឋាភិបាលកម្ពុជាហាក់នៅក្រោមឥទ្ធិពលរបស់វៀតណាមគឺដោយសារតែថ្នាក់ដឹកនាំខ្មែរនឹងមានចុះសន្ធិសញ្ញាឆ្នាំ79ទី83 85នឹងហាក់ដូចជានៅពីក្រោមហៅពីខ្មែរហៅថាអាយ៉ងបរទេសណាវាអត់មានដាច់តែទាំងហ្នឹងដែលធ្វើឲ្យប្រទេសខាងគេអាចងាយមកលើយើងមិនសិនជាថ្នាក់ដឹកនាំខ្មែរស្អាតស្អំគ្មានការរំលងណាគឺគេអាចការពារទឹកដីការពារប្រជាជនគេបានហើយមិនអាចទៅឲ្យបរទេសមកទៅងាយយើងអញ្ចឹងកើតទេវាគួរតែគោរពគ្នាទៅវិញទៅមកក្នុងនាមជាប្រទេសជិតខាងហើយលោកបន្តថាលោកនឹងដាក់សំណើនេះជូនទៅគណៈអភិបាលខេត្តត្បូងឃ្មុំនៅពេលប្រជុំខាងមុខឲ្យមានការជួបជាមួយអាជ្ញាធរវៀតណាមដើម្បីដោះស្រាយទៅលើបញ្ហានេះនិងបង្កើតឲ្យមានការគោរពគ្នាទៅវិញទៅមកម្យ៉ាងទៀតគឺដើម្បីឲ្យប្រជាពលរដ្ឋខ្មែររស់នៅតាមខ្សែបន្ទាត់ព្រំដែនមានភាពកក់ក្ដៅផង
ខ្ញុំសូមសុខប្រាថ្នាវត្តជុអាស៊ីសេរីពីខេត្តកំពង់ចាមក្រុមអ្នកផលិតទឹកឃ្មុំព្រៃក្រុងចុះបញ្ជីអាជីវកម្មត្រឹមត្រូវតាមស្តង់ដារដើម្បីរក្សាកម្មសិទ្ធិបញ្ញាទឹកឃ្មុំព្រៃសមាជិកផលិតទឹកឃ្មុំមកពីខេត្តចំនួន6បានមកជួបជុំគ្នាលើកទី5ក្នុងមហាសន្និបាតប្រចាំឆ្នាំកាលពីថ្ងៃទី27ខែកុម្ភៈកន្លងមកនេះសមាជិកផលិតទឹកឃ្មុំព្រៃបានព្រមព្រៀងគ្នាចំពោះគម្រោងការចុះបញ្ជីនេះនៅក្នុងសន្និបាតប្រចាំឆ្នាំដើម្បីប្រើរូបសញ្ញាសមូហភាពបញ្ជាក់ផលិតផលស្តង់ដារទឹកឃ្មុំព្រៃអ្នកស្រីអុកសៅបរីរាយការណ៍ពិស្ដារអំពីរឿងនេះក្រុមអ្នកផលិតទឹកឃ្មុំព្រៃជាង60នាក់មកពីខេត្តព្រះវិហារមណ្ឌលគិរីរតនគិរីក្រចេះស្ទឹងត្រែងនិងខេត្តកោះកុងជជែកជាមួយមន្ត្រីជំនាញច្រើនក្រសួងនៅក្នុងមហាសន្និបាតប្រចាំឆ្នាំលើកទី5របស់សហព័ន្ធសហគ្រាសប្រមូលនិងអភិរក្សឃ្មុំព្រៃកម្ពុជាពីការបង្កើតស្តង់ដារទឹកឃ្មុំព្រៃរួមការចុះបញ្ជីអាជីវកម្មទឹកឃ្មុំព្រៃសមរភាពនិងការបញ្ចូលសមាជិកថ្មីប្រធានសហព័ន្ធសហគ្រាសប្រមូលនិងអភិរក្សឃ្មុំព្រៃកម្ពុជាលោកអ៊ុំសនីថ្លែងថាការប្រមូលទិញទឹកឃ្មុំបានកើនឡើងជារៀងរាល់ឆ្នាំចាប់ពីឆ្នាំ2010ប៉ុន្តែទឹកឃ្មុំដែលសហគមន៍ផលិតទឹកឃ្មុំព្រៃនៅខេត្តទាំង6ដែលសហព័ន្ធនេះបានចងក្រងឲ្យចេះផលិតទឹកឃ្មុំសុទ្ធនិងចេះអភិរក្សឃ្មុំព្រៃមិនទាន់ដឹងពីស្តង់ដារទឹកឃ្មុំព្រៃនិងការចុះបញ្ជីអាជីវកម្មយកកម្មសិទ្ធិបញ្ញានៅឡើយយន្តការនៃការតាមដាននិងការដកហូតនៅទឹកឃ្មុំព្រៃធម្មជាតិនេះធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ទៅដល់បរិស្ថាននិងធនធានធម្មជាតិការវេចខ្ចប់ការទុកដាក់ហ្នឹងតាំងពីប្រមូលពីក្នុងព្រៃរហូតទៅដល់ទីផ្សារហ្នឹងត្រូវតែមានសង្វាក់តាមដានគុណភាពហ្នឹងព្រោះហ្នឹងភាពសុទ្ធមួយទៀតគឺយើងមានក្រុមបច្ចេកទេសក្នុងការដកហូតទឹកចេញពីទឹកឃ្មុំហ្នឹងទៀតធ្វើឲ្យទឹកឃ្មុំហ្នឹងកាន់តែសុទ្ធ 100% លោកអ៊ុំសនីឲ្យដឹងថានៅក្នុងឆ្នាំ2014ទឹកឃ្មុំព្រៃប្រមូលបានជាង 4000 គីឡូក្រាមពីក្រុមផលិតទឹកឃ្មុំព្រៃ6ខេត្តនោះនៅក្នុងឆ្នាំ2015សហព័ន្ធនេះនឹងបង្កើនសមាជិកពីខេត្តសៀមរាបដើម្បីឲ្យអ្នកលក់ទឹកឃ្មុំមានចំនួនកាន់តែច្រើនហើយយល់ពីការផលិតទឹកឃ្មុំតាមស្តង់ដារនិងប្រើរូបសញ្ញាទឹកឃ្មុំព្រៃសមរភាពតែមួយយើងលើកស្ទួយទៅលើការប្រមូលនិងថែរក្សាអភិរក្សឃ្មុំព្រៃដូច្នេះការបង្កើតបង្កងសិប្បនិម្មិតឲ្យឃ្មុំព្រៃហ្នឹងក៏ជារឿងមួយដែរដែលនៅកោះកុងគេធ្វើបានជោគជ័យទាំងដែរប៉ុន្តែតាក់ទងជាមួយនឹងកត្តាជីវសាស្ត្រផ្សេងទៀតនិងកត្តាចម្រុះផ្សេងទៀតរបស់ឃ្មុំមិនបង្កើតតែបង្កងមកឃ្មុំនឹងអាចមកនៅទេប៉ុន្តែវាអាចតាក់ទងជាមួយនឹងសម្ភារសម្បូរបែបនៃផ្កាព្រៃអញ្ចឹងហើយកន្លែងខ្លះផ្កាមិនសូវសម្បូរអញ្ចឹងឃ្មុំក៏មិនសូវកើតឡើងមួយទៀតក៏អាចការរំខានទីជម្រករបស់វាដែរធ្វើឲ្យឃ្មុំនោះក៏មិនសូវនៅដែរតំណាងសហគមន៍ទឹកឃ្មុំព្រៃខេត្តក្រចេះលោកស្រីនួនម៉ារ៉េតឲ្យដឹងថាពីមុនអ្នកភូមិរកឃ្មុំពីព្រៃលក់ជាឯកជនក្រោយពីមានការចងក្រងគ្នាជាក្រុមក្នុងសហគមន៍ទឹកឃ្មុំគឺងាយស្រួលលក់អ្នកផលិតទឹកឃ្មុំនៅតំបន់នោះមាន25ក្រុមប៉ុន្តែព្រៃកាន់តែថយដោយការកាប់រានយកដីសត្វឃ្មុំមិនសម្បូរអ្នកប្រមូលទឹកឃ្មុំនៅសល់តែ10ក្រុមទេនៅឆ្នាំ2014ក្រុមទាំង10នោះបានយកទឹកឃ្មុំព្រៃលក់បានតែជាង400លីត្រលោកស្រីថាតម្លៃទិញទឹកឃ្មុំនៅតាមសហគមន៍គឺ 35,000 រៀលក្នុង1លីត្រពីដើមមកធ្លាប់នៅផ្ទះខ្ទមមកយូរទៅអាចគេប្រកបរបរកសិកម្មផងរួមផ្សំនឹងការប្រមូលឃ្មុំហ្នឹងដូចថាវាថ្លៃនៅក្នុងម្នាក់គេអាចរកចំណូលបានដល់1លានទៅ2លាននៅក្នុងការប្រមូលឃ្មុំមួយរដូវហ្នឹងដូចនេះគេអាចសន្សំអាចធ្វើផ្ទះអីបានស្អាតបាតការរស់នៅស្លៀកពាក់ហូបចុកគេបានបបោចាដូចគ្នាដែរប្រធានបណ្ដាញទឹកឃ្មុំខេត្តព្រះវិហារនិងជាអ្នកផលិតទឹកឃ្មុំផ្ទាល់លោកអ៊ិតវុនអះអាងថាការយកឃ្មុំតាមបច្ចេកទេសដើម្បីអភិរក្សឃ្មុំព្រៃឲ្យវាផលិតទឹកឃ្មុំបានយូរគេកាត់យកផ្លិតឃ្មុំតែ 80% នៃផ្លិតទាំងមូលគឺទុក 20% ទៀតឲ្យឃ្មុំផលិតទឹកបន្ថែមលោកបន្តថាដើម្បីបានទឹកឃ្មុំសុទ្ធលក់បានថ្លៃគាត់កាត់ផ្លិតឃ្មុំជាកង់តូចៗហើយច្រោះដោយស្បៃ2ជាន់ហាមប្រើដៃច្របាច់អាចឲ្យទឹកឃ្មុំជូរឬបែកពពុះព្រោះវាដោយកូនឃ្មុំគឺខូចគុណភាពទឹកឃ្មុំយើងគឺប្រមូលចាប់ពីខែ3រហូតដល់ពាក់កណ្ដាលខែ5ពេលដែលចូលដល់ខែ6ហ្នឹងគឺយើងមិនប្រមូលទេដោយសារសមាជិកផងយើងរវល់ធ្វើស្រែចម្ការទី2ទឹកឃ្មុំនៅរដូវវស្សាពិបាកនៅក្នុងព្រៃគឺមានសំអោងដុះស្មៅដោយវល្លិច្រើនហ្នឹងទៅហើយគាត់ទៅប្រមូលឃ្មុំនៅរដូវប្រាំងដោយសារតែជាពេលដែលឱកាសគាត់ទំនេរពីការងារស្រែចម្ការបាទហេតុអីបានខែ3បានយើងចាប់ផ្ដើមប្រមូលទឹកឃ្មុំដោយសារទឹកឃ្មុំនៅខែ3វាចាប់ផ្ដើមខាប់ហើយវាបាត់នៅលើរសជាតិល្វីងទឹកឃ្មុំនៅខែ3គឺចាប់ផ្ដើមមានទឹកច្រើននៅខែ12ខែ1ខែ2យើងប្រមូលឃ្មុំមួយសមុកដូចគ្នាប៉ុន្តែបានតែ2លីត្រឬ1លីត្រកន្លះទេប៉ុន្តែនៅក្នុងខែ3យើងអាចប្រមូលបានពីមួយសមុក5លីត្រទៅ8លីត្រទី1មានផ្កាឈើច្រើនផ្កាឈើចម្រុះច្រើនទឹកឃ្មុំក៏មានពេញល្អ
ដើម្បីឲ្យទឹកឃ្មុំព្រៃមានការទទួលស្គាល់ថាមានគុណភាពតាមស្តង់ដារនិងមានអាជីវកម្មត្រឹមត្រូវមន្ត្រីក្រសួងពាណិជ្ជកម្មនិងក្រសួងឧស្សាហកម្មនិងសិប្បកម្មពន្យល់ក្រុមអ្នកផលិតទឹកឃ្មុំពីរបៀបផលិតឲ្យត្រូវតាមស្តង់ដារទីផ្សារនិងការប្រើប្រាស់សញ្ញាអាជីវកម្មត្រឹមត្រូវរក្សាកម្មសិទ្ធិបញ្ញាគ្មានការក្លែងបន្លំត្រូវទៅដាក់ពាក្យសុំចុះបញ្ជីទឹកឃ្មុំនៅក្រសួងទាំងនោះដើម្បីយកវិញ្ញាបនបត្រមន្ត្រីក្រសួងពាណិជ្ជកម្មលោកហេងសម្បូរថ្លែងថាការចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មសម្រាប់សម្គាល់អាជីវកម្មដែលប្រើរូបសញ្ញាអាជីវកម្មជាក់លាក់មួយគឺមិនចម្លងពីបរទេសមិនយករូបថតទៅដាក់នៅក្នុងរូបសញ្ញាដែលសមច្បាប់គឺទទួលយកតែរូបសញ្ញាដែលគូរដោយដៃរីឯតម្លៃពាក្យសុំចុះបញ្ជីគឺ 30,000 រៀលនិងបង់សុំវិញ្ញាបនបត្រអាជីវកម្មជាង 30,000 រៀលទៀតចំណែកមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មនាយកដ្ឋានស្តង់ដារលោកចាក់វិចិត្រឲ្យដឹងថាការស្នើសុំចុះបញ្ជីបញ្ជាក់ស្តង់ដារប្រភេទទំនិញនៅក្នុងក្រសួងនេះគឺអនុញ្ញាតច្បាប់បានតែ5ឆ្នាំទេហើយតម្លៃសមស្តង់ដារប្រហាក់ប្រហែល$200 ទៅ$300ប៉ុណ្ណោះសហព័ន្ធសហគ្រាសប្រមូលនិងអភិរក្សឃ្មុំព្រៃកម្ពុជាបានបង្កើតនៅថ្ងៃទី24ខែមិថុនាឆ្នាំ2010មានតំណាងសហគ្រាសប្រមូលទឹកឃ្មុំព្រៃនៅខេត្តព្រះវិហារមណ្ឌលគិរីរតនគិរីក្រចេះស្ទឹងត្រែងនិងខេត្តកោះកុងគឺមានសមាជិក58នាក់ក្រុមអ្នកចូលរួមមកពីខេត្តទាំង6នោះបានសម្រេចបង្កើតឲ្យមានស្តង់ដាររួមមួយនិងប្រើរូបសញ្ញាសម្គាល់ទឹកឃ្មុំព្រៃសមរភាពក្នុងអាជីវកម្មជួញដូរទឹកឃ្មុំនាងខ្ញុំអុកសាយបូរីវិទ្យុអាស៊ីសេរីភ្នំពេញជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់ធនាគារពិភពលោកប្រកាសបើកកិច្ចពិភាក្សាពិគ្រោះយោបល់ជាមួយរដ្ឋាភិបាលដៃគូអភិវឌ្ឍនិងជនរងគ្រោះបញ្ហាដីធ្លីនៅកម្ពុជាមុនពេលពិនិត្យផ្ដល់ប្រាក់កម្ចីជាថ្មីឡើងវិញដល់រដ្ឋាភិបាលកម្ពុជានៅបន្ទាប់ពីធនាគារមួយនេះបានផ្អាកប្រាក់កម្ចីទាំងស្រុងទៅឲ្យរដ្ឋាភិបាលកម្ពុជាចាប់តាំងពីឆ្នាំ2011មកសេចក្តីប្រកាសនេះគឺជាការឆ្លើយតបទៅនឹងសំណើរបស់មេធាវីអន្តរជាតិដែលបានថ្នើសុំឲ្យធនាគារពិភពលោកបើកកិច្ចប្រជុំមួយនៅក្រៅប្រទេសដើម្បីពិគ្រោះយោបល់ជាមួយបរិបទរងគ្រោះបញ្ហាដីធ្លីដើម្បីជៀសវាងនៅការគំរាមកំហែងរបស់រដ្ឋាភិបាលកម្ពុជាចានៅខេត្តត្បូងឃ្មុំឯនោះវិញតុលាការបានចាប់ប្រកាន់បរិយាជនជាតិចាមនិងកូនស្រីនៅស្រុកដំបែពីបទជួញដូរមនុស្សទៅប្រទេសម៉ាឡេស៊ីកាលពីចុងឆ្នាំ2014ការចោទនេះធ្វើឡើងពីថ្ងៃក្រោយដែលប៉ូលីសនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការការពារអនិច្ចជននៃអគ្គស្នងការដ្ឋាននគរបាលជាតិរបស់ក្រសួងមហាផ្ទៃបានចាប់ខ្លួនជនជាប់ចោទទាំងពីរនាក់នោះកាលពីថ្ងៃទី26ខែកុម្ភៈកន្លងមកនេះចាដំណឹងពីខេត្តកំពង់ធំសមាជិកក្រុមប្រឹក្សាខេត្តមកពីខាងគណៈបក្សសង្គ្រោះជាតិក្រុងស្នើសុំឲ្យក្រសួងយុតិធធពិនិត្យករណីចាប់បរិវត្តចល័ម្នាក់ដាក់ពន្ធនាគារអស់រយៈពេល1ខែមកហើយដោយសមត្ថកិច្ចនិងមន្ត្រីជលផលចោទពីរឿងបូមទឹកបឹងឲ្យរីងដើម្បីចាប់ត្រីក្រុមប្រឹក្សាជនរងគ្រោះអះអាងថាការចាប់ខ្លួននេះគឺជារឿងអយុត្តិធម៌ចាបរិវត្តនៅឃុំដាស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងវិញបារម្ភបាត់បង់ទីគោរពសក្ការៈបូជាធនធានរ៉ែនិងធម្មជាតិខណៈក្រុមហ៊ុនសវណ្ណគិរី Import Export ដាក់គ្រឿងចាក់ឈូសឆាយដីលើភ្នំទូកមាសដើម្បីរករ៉ែប៉ុន្តែប្រធានមន្ត្រីរ៉ែនិងធម្មពលខេត្តនេះអះអាងថាពុំមានអាជីវកម្មរ៉ែណាមួយធ្វើឲ្យប៉ះពាល់ទីសក្ការៈបូជាឬក៏ប្រយោជន៍របស់ប្រជាពលរដ្ឋឡើយចាដំណឹងដាច់ដライមួយពីខេត្តបាត់ដំបងសមាគមការពារសិទ្ធិមនុស្សអាត់ហុកបានវគ្គផ្សព្វផ្សាយអំពីការពង្រឹងសិទ្ធិអំណាចដល់ប្រជាពលរដ្ឋក្នុងសហគមន៍មូលដ្ឋាននៅស្រុកឯកភ្នំកាលពីព្រឹកម្សិលមិញគោលបំណងនៃការអប់រំផ្សព្វផ្សាយនេះគឺដើម្បីឲ្យប្រជាពលរដ្ឋបានយល់ដឹងអំពីសិទ្ធិអំណាចរបស់ខ្លួនតាមបែបប្រជាធិបតេយ្យនិងតាមដានការអភិវឌ្ឍរបស់សមាជិកក្នុងមូលដ្ឋានចាពាក់ព័ន្ធនឹងការធ្វើអាជីវកម្មបូមខ្សាច់នៅស្រុកពីមរកខេត្តបៃវៃឯនោះវិញប្រជាពលរដ្ឋរស់នៅតំបន់នោះព្រួយបារម្ភពីការបាក់ដីច្រាំងទន្លេហើយដែលនាំឲ្យប៉ះពាល់ដល់ការរស់នៅរបស់អ្នកភូមិនិងស្នើសុំឲ្យអាជ្ញាធរចាត់វិធានការទប់ស្កាត់ចំណែកក្រុមប្រឹក្សាខេត្តបៃវែងវិញលើកឡើងថាគេនឹងជំរុញឲ្យអាជ្ញាធរជំនាញចុះទៅពិនិត្យលើបញ្ហានេះថ្នាក់ដឹកនាំខេត្តបរសៃអនុត្រៀមរៀបចំកម្មវិធីតាំងពិព័រណ៍លក់ទំនិញគ្រប់ប្រភេទរវាងពាណិជ្ជករកម្ពុជានិងថៃរយៈពេល5ថ្ងៃគឺចាប់ពីថ្ងៃទី5ដល់ថ្ងៃទី9ខែមីនានៅឆ្នេរអូឈើទាលដើម្បីអបអរទិវាសិទ្ធិនារីអន្តរជាតិ8មីនាច
ចាលោកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីស្រីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខចម្រើនកុំបីឃ្លៀងឃ្លាតឡើយនាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអេស៊ីស្រីសូមអរគុណនិងសូមជម្រាបលា